Thank you.
1661ព្រះវស្សាត្រូវនៅថ្ងៃអាទិត្យទី8ខែតុលាឆ្នាំ2017ចឹងថ្ងៃនេះជាថ្ងៃមួយបកបដោយអ្នកខតរិទ្ធសមហាអស្ចារ្យនៅទីវត្តជោគនារាមបានប្រពៃធ្វើកម្មវិធីបុណ្យកឋិនទានសាមគ្គី1ដើម្បីប្រមូលញាតិយោពុទ្ធបរិស័ទនៅចំណុចជើងវត្តជោគនារាមក៏ដូចជាជើងវត្តសាមគ្គីធម្មការាមក៏ដូចជាញាតិយោពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ដែរដើម្បីបង្កើតជាបុណ្យកឋិនទានសាមគ្គី1ដើម្បីយកទៅវេថ្វាយព្រះវិខសង្ឃដែលគង់ចាំប្រវសានៅនាវត្តជោគនារាមយើងអស់រយៈកាលចំពោះ3ខែរហូតដល់មួយថ្ងៃនេះយើងទាំងអស់គ្នាជាម្ចាស់ដើមទានប្រធានដើមបុណ្យកឋិនទាំងអស់ក៏បានប្រពន្ធធ្វើឡើងតាំងពីម្សិលមិញរហូតចូលមកដល់ថ្ងៃនេះចឹងកម្មវិធីដែលញាតិញោមផ្ដើមធ្វើបុណ្យកឋិនទានមានឈ្មោះដូចតទៅញោមដែលកាន់ត្រៃធំទាយុកៅព្រីតាភរិយាព្រៀបម៉ាឡៃទាយុអុករុញចិត្តភរិយាថៅថារំទាយុនៅវណ្ណាភរិយាឥតមាតាទាយុមាចផុនសាវឿនភរិយាឥតសារាណាកញ្ញាតារស្មីលោកតាវិន័យអ្នកស្រីតាធីណូចំណែកខាងត្រៃស្ដាប់ទាយុសយុធាភរិយាគុណាទាយុសសុភុនភរិយាគ្រីស្ទីណាទាយិកាសវិរិយាស្វាមីឡាញហាក់ទាយិកាសសុវត្តនាស្វាមីជារ៉ូបឺតត្រៃឆ្វេងពុទ្ធបរិស័ទចំណុះជើងវត្តយុត្តនារាមទាំងមូលណាបានប្រពន្ធធ្វើបុណ្យកឋិនទាននេះឡើងដូច្នេះហើយកម្មវិធីដែលមាននៅនាពេលព្រឹកនេះទី1ចាប់ផ្ដើមពិធីរាប់បាត្រកិច្ចទី2នមស្ការព្រះរតនត្រ័យកិច្ចទី3សមាទាននិយសិលកិច្ចទី4វេចំណានប្រកេតចំពោះសំកិច្ចទី5ពិធីបង្សកូលកិច្ចទី6ព្រះធម្មវិសេសទេសនាគ្រី2កិច្ចទី7ឧទ្ទិសកុសលផលបុណ្យជូនចំពោះលោកអ្នកមានគុណដែលស្លាប់បាត់បង់ជីវិតទៅកិច្ចទី8ពិសាភោជនាហាររួមគ្នាកិច្ចទី9ជួបជុំគ្នានៅកន្លែងពុះសពកខាងក្រោយដើម្បីរៀបចំហែកិច្ចទី10វេអង្គកឋិនទានប្រគេនចំពោះព្រះសង្ឃកិច្ចទី11ប្រកាសបច្ច័យកឋិនទានកិច្ចទី12ប្រសិទ្ធិពរជ័យជូនពរដល់ញាតិញោមជាម្ចាស់ដើមទានប្រធានពុទ្ធទាំងអស់កិច្ចទី13កាលគ្រងកឋិនឧទ្ទិសកុសលផលពុទ្ធបញ្ចប់នៅកម្មវិធីពុទ្ធកឋិនទានរបស់ផលយើងចឹងដូច្នេះហើយនៅក្នុងពេលនេះមានកិច្ចរហូតដល់14កិច្ចប៉ុណ្ណាដែលយើងត្រូវគោរពធ្វើក៏ប៉ុន្តែកិច្ចដំបូងគឺយើងចាប់ដើមពិធីរាប់បាត្រមុននឹងចាប់ដើមពិធីរាប់បាត្រទាំងអស់នេះក៏សូមគូសួងដល់គុណព្រះរតនត្រ័យទាំង3មានគុណពុទ្ធគុណធម៌គុណសង្ឃព្រមទាំងទេវតាក៏អរគុណជួយជាអរុរតនតាម្ចាស់ទឹកម្ចាស់ដី
ភូមិកោនេះប្រហេមធម៌នេះជាសត្វសាស័យថែរកាលើទឹកដីពិភពលោកទាំងមូលក៏ដូចជាទេវតាដែលថែរកានៅទីក្រុងញូវយ៉កទាំងអស់ហើយលោកទាំងផ្សេងទៅជាទៅក្បត់អីមានយោគុពលសានទៀតទាំងអស់គ្នាជាម្ចាស់ដើមជាប្រធានដើមប៉ុនជាវិស័យបំផុតគឺគុពលសាស្ត្រជើងវត្តយុទ្ធនារាមក៏ដូចជាគុពលសាស្ត្រជើងវត្តសាមគ្គីក្នុងការាមបានគោរពធ្វើពុនកថាទានក្នុងពេលនេះជាដូចនេះហើយសូមវត្ថុស័ក្តិសិទ្ធិទាំងអស់នោះរដ្ឋនេរិយាជុំមកទីកន្លែងនេះដើម្បីជួយឲ្យពួកជ័យសេរីកានពលពលសុខភាពគ្រប់ប្រការកើតមានដល់ជាតិយោពុទ្ធបរិស័ទទាំងអស់គ្នាឲ្យបានទទួលនូវពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈសុខភាពនិងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រសិទ្ធិញាតិយោទាំងអស់គ្នាជាម្ចាស់ដើមជាប្រធានដើមពុនមានសេចក្តីពុនពងបំណងប្រាថ្នានៅសម្បត្តិណាពួកណាសូមឲ្យបានសម្រេចរុងរឿងតាមចិត្តគ្រប់គ្រប់គ្នាបំបីអខានឡើយសូមអនុមោទនាតទៅនេះគឺការសម្ដែងដោយព្រះធម៌ទេសនាត្រែ2ខ្ញុំណាមានន័យថាព្រះធម៌ទេសនាជារបៀបចោតឆ្លោយគឺលោកអង្គដាក់ចោតនិងបង្កើតដាក់ឆ្លោយបាទខ្ញុំសូមយកលោកពុទ្ធបរិស័ទទៅជ្រាបលោកលីថាគូយូបានតាំងតែទីទីផលហេតុទុំឯកពរយោគព្រះព្រីកាទីណដានាជាយ៉ាងរីហេពីគឺស៊ីយូអាហេតែតែគូបរិបាយផងថានេះហើយដល់យ៉ាងឃើញគូហាប់ឡាញ់ហើយជាដែលគូបានអរគុណដល់មកដល់ការទទួលជាទៀតអូអាយសេនយូកណាលេសទូនេះយូកណាពីពេលទៅទីទៅគឺបាយស្បានអាយសេនបានជាអាកូពីដែរអូវ៉ៃវ៉ៃទៅយ៉ាងនេះហោះទៀតទេអូឯងគឺកាន់តែនេះយ៉ាងអូបាទពីទីទៅទៅទីណាបាទបាទបងប្អូនរបស់ខ្ញុំគឺជាជាសពុទ្ធាខ្ញុំហៅគ្រូព្រះទេវតាគឺថាខ្ញុំជាសពុទ្ធាចាសាធុចាទីវត្តតេនអត្រីនេះទីសាធុចាទីវត្តតេនអត្រីនេះទីសាធុចាទីវត្តតេនអត្រីនេះទីទំពរភិមមាក្រៃក្រាំងទំកាន់ព្រះធម៌ໄຂជានិស័យ
សាប់ខាងក្រាំងដោយកំមិនជលតាត្រៃអ្នកឡើយអីឡើយយល់ខ្លាំងហើយដោយអំណាព្រះមានគុណបានបានត្រង់ទេណាបញ្ញាខ្លាំងលើមុនសំព្រះត្រង់នេះមុនប្រទេសថាសោមនុមោទនីសោមនុមោទនីប្រធមទេសនាសោមត្រង់ស្រាប់ស្រាប់ប្រធមទេសនាយកសោផលបន្ទ្រគ្រប់នេះសោមនុមោទនីសូមអនុមោទនីតត្តរោធម្មាវត្តន្តុអាយុវណ្ណោសុខាភិរមហោកិតោធម្មាយុវណ្ណោសុខាភិរមវត្តន្តុជំរំជំរើនតត្តរោមានតោអនុព្រះតាមាគុតាតាមាគុតាយេយោតោតែបានជួបមកពីទីទីឆ្ងាយឡើយព្រះយោយោតែទៅរត់ទេទៅទីទីតែបានសត្វតាមតែជាអ្នកប្រសាទទូលនៅជាទេតនារបស់ទេព្រះឡាងដាក់តែកចិត្តលះបង់ពេលវេលាប្រកបកាត់ព្រឹទ្ធានិព្វានហត់តាមតបតក្នុងព្រះពុទ្ធសាសនាឲ្យជាអស់មួយដែលមានប្រយោជន៍មាននៃសម្ភារៈសំខាន់ញាតិញោមទាំងអស់ទៅតែជាអ្នកពុទ្ធសាសនាទៅថោកបាទអពុទ្ធសាសនាដូច្នេះហើយចូលទៅពុទ្ធកាលសម្រាប់ពុទ្ធាចារ្យដល់អ្នកយកពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ដែលមានប្រវត្តិមាននិងវត្តមានចូលមករួមប្រជុំសាមគ្គីគ្នាទៅឯកឆានក្នុងថ្ងៃនេះបានគ្រប់គ្រប់អង្គគ្រប់គ្រប់គ្នាទី1ទី2ទៅបាទយកពុទ្ធបរិស័ទទាំងអស់បាត់ទៅមកបាត់ទីបាត់តាបាត់កាយប្រហែលជា2ម៉ោងដល់បីត្រង់ត្រាប់ស្ដាប់នៅព្រះសិទ្ធិអង្គទេសនាអង្គចំណរានេះដោយខ្ញុំកណាសាធិបទាំងពីរព្រះអង្គក៏បានទទួលសម្រាប់ជាជាជាតតែទៅពរទេសនាក្នុងវេលាឱកាសនេះក៏បន្តបន្តតែព្រះធម៌អង្គទេសនាគ្រប់ពីបច្ឆារិស័យកម្រានៅក្នុងទីនេះខ្ញុំកណ្ណាសមាភិទ្ធិទី2អង្គសូមធ្វើការអ
អធិត្រៃខន្តីអភ័យទោសអពីវណ្ណកម្មាគ្រប់អង្គញាតិយោពុទ្ធបរិស័ទជាម្ចាស់តាមទានប្រធានតាមកាលបុណ្យកឋិននៅក្នុងវេលាអាកាសនេះក្រែងតាបើខ្ញុំបណ្ដាស្មារតីទាំងពីរព្រះអង្គប្រតែទៅហើយនឹងតែព្រោះទួលលើលោកខ្វះខាតបាត់បាត់កន្លែងពីក្ដីអធិប្បាយក៏ក្រែងមិនពីរូបពីតាទៅតាមតតិន្ទ្រាររងរបស់អង្គលោកអ្នកត្រូវទៅតាមបតីទឹកចិត្តកណាជុំអង្គញាតិយោពុទ្ធបរិស័ទក្នុងថ្ងៃនេះក៏ត្រូវធ្វើការជាស្រ័យខន្តីអភ័យទោសឲ្យគាត់ខ្ញុំកណាធម៌ភាពប្រតែចតាមបតិបញ្ញាទៅចាំតិចទូទុស្ដាតាលតែបុត្រអងវានៅតែក្នុងស្រោមហើយដល់វិជាជាប្រងវាមាននៅក្នុងខ្លួនដល់ពេលហានីស្អាតល្អមកមុំទៅឯនៅក្រៅខ្លួនជួនត្រូវការវាអាចចិត្តមកសម្រៃជឿគួនគួនឯងមានធ្លាប់ទៅស្ទឹកគេតតឬឯងមកផ្លេចណាគឺថាគុំទុកចិត្តឯងគុំទុកចិត្តអភិប្រាយគុំទុកចិត្តប្រពន្ធអត់មានសហាយគុំទុកចិត្តកាយទៅគ្មានមំណុលចាំតែញាតិញោមពុតក៏សាច់ទូលះបងពេលវេលាកលាក់មកឬក៏មកម៉ោងដើម្បីស្មោះស្ម័គ្រសមាធិចង់ចិត្តដាក់យកមុខធម៌ធម៌ណាដែលយើងចេះហើយរបៀបចេះធម៌ណាដែលយើងចាប់ចេះរៀនចេះធម៌ណាដែលយើងចេះខ្លាធ្វើយើងចេះខ្លានោះជាគុណជាបន្តជាបញ្ញាបច្ចុប្បន្នចាំតែសូមធ្វើការជាស្ដីអភ័យទោសដល់ខ្ញុំតាមសាធិទាំងពីរព្រះអង្គទោសប្រគេនពរនិងចម្រើនពរនមោទស្សៈភិក្ខវេតោរតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិក្ខវេតោរតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិក្ខវេតោរតោសម្មាសម្ពុទ្ធស្សៈនមោរតនតយស្សៈវន្តិយមិខ្ញុំបកករណាសូមលំអរកាយក្រាបថ្វាយបង្គំនមស្ការចំពោះព្រះជន្ម3បានដល់ព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1នឹងព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពនមស្ការជ្រះថ្លាចតនន្តរង្គធម្មង្គេសសោមិលំដាប់អន្តរន្តអំពីបទនមស្ការដោយសង្ខេបផ្លេនេះទៅក៏ដល់ពេលវេលាដែលខ្ញុំបកអនាថាភាពទាំងពីរព្រះអង្គលើកយកបទធនមកសម្ដែងចែកជូនប្រគេនដល់កអនាគ្រប់អង្គញាតិយោមពុទ្ធបរិស័ទនៅក្នុងវេលាឱកាសនេះប៉ុន្តែមុននឹងសម្ដែងដោយសារព្រះធម្មកថាខ្លាំងលើត្រែដល់ទីអង្គចាំញាតិញោមខ្លះពយល់ញាតិញោមខ្លះក៏ដឹងញោមខ្លះក៏មិនដឹងក៏តើការសម្ដែងធម៌ទេសនាក្រែពីនឹងមានលក្ខណៈយ៉ាងណាតើសម្ដែងម្ដងម្អងឬក៏សម្ដែងម្ដងទៅទីអង្គហើយព្រះអង្គណាធំព្រះអង្គណាតូចព្រះអង្គណាទូព្រះអង្គណាឆ្លើយចាំទេយើងធ្វើអ្វីទៅតាមពុទ្ធបញ្ញត្តិពុទ្ធានុញ្ញាតអរគុណបច្ឆាវិសាជនីសង្គីយនីក្រែ2គឺសម្ដែងវិធមមានមហាថែនិងអនុខែឥឡូវញាតិយោមត្រង់ដឹងថាព្រះអង្គណាមហាថែព្រះអង្គណាអនុខែទេត្រង់ដឹងព្រះអង្គណាតូចព្រះអង្គណាធំនេះណាអញ្ចឹងហើយតែងតែតម្រូវឲ្យខ្ញុំកណាស្មារតីតែងតាំងទៅតាមខណ្ឌសនាមក៏ដើម្បីជាការងារស្រួលក្នុងវិធីសម្ដែងវិធមទេសនាកុំឲ្យប្រពុកប្រវល់តោះយើងយកស្មៀមបើកុំមាត់កុំបរះកុំពេះកុំគៀវលុយទុកក្នុងប្រអប់សិនទៅណាចាំចាប់ទេសនាយើងទូទាត់កុំអើថានថានតិចតិចបាច់ខែនថានច្រើនមកដល់ទៅក៏តែវាត្រូវការតែងតាំងទៅតាមកតិកានាម
ចាំទេមិនឲ្យពេលវេលាវាវែងអន្លាយអត់ប្រយោជន៍ខ្ញុំកណាអាភាពខ្លួនឯងកំពុងនិយាយកំពុងថាហ្នឹងណាព្រោះយើងគិតទៅតាមពុទ្ធសាសនាវិន័យព្រះវិខសង្ឃគេមិនគិតអាយុចេញពីពោះម៉ែទេណាគេគិតអាយុពីថ្ងៃសាងរបស់ខ្លួនអរអង្គាពុមុនកលាទីឲ្យតតទីក្រោយត្រូវមានឈ្មោះថាមហាថែព្រះអង្គាពុកើតជាអនុថែចឹងនេះខ្ញុំបានប្រហែលជាពុមុនព្រះអង្គបិកាអធិការវត្តសាមគ្គីធម្មការាមព្រះអង្គចន្ទធេរាធម៌ពុធឿនចឹងទេសូមតែងតាំងខ្លួនឯងជាព្រះមហាថែចុះក៏តាមលើកឲ្យខ្លួនឯងតែងតាំងខ្លួនឯងទៅឲ្យវាបោះថាឲ្យខ្ញុំជាប់ដែរគឺយកយកមកតែស្គាល់អាត្មាស្មាតំដែរស្គាល់យកខ្ញុំអាឡៃអតាឃោសនាទៅប៉ាន់ពុកលួយនឹងបានខែនឹងបានអស់ថាធ្វើធំក៏បោះខ្ញុំជាប់ទេចាំមើលតែងតាំងខ្លួនឯងបន្តទៅណាតែងតាំងខ្លួនឯងជាព្រះមហាថែមួយទូនីតិជាអ្នកគ្រូអរដល់អនុថែនៅបញ្ហាកម្មផលផ្សេងៗតែយកយកឆ្នោតឬក៏ថ្មស្មោតអាចទូទៅព្រះមហាថែបានចាំពេលសំតែងតាំងព្រះគ្រូចាន់ចាក់ធេរោវិចារិកាវត្តានិធម្មការាមិត្រមយុយកជាអនុថែមានទូនីតិជាអ្នកឆ្លើយនៅបញ្ហាកម្មផ្សេងៗនេះគឺជាការតែងតាំងអត្តនោម័តខ្ញុំបណ្ដាលតែឯងទេនៅព្រះអង្គព្រមឬគុណព្រមមិនតាំងតាំងហើយយ៉ាងណាទេព្រះអង្គព្រមព្រះអង្គថ្លែងថាយ៉ាងហ្នឹងហើយតែខ្ញុំនេះជាការតែងតាំងរបស់ខ្ញុំកណ្ណាភាពហើយព្រះអង្គព្រមព្រមទេសូមលើកវាងគ្រោបិចេញនៅតកសញ្ញាក្រាបដល់ញាតិយកខ្ញុំកណ្ណាសូមរដ្ឋនីអេមោទសភិក្ខុវតោរហតោសម្មាសម្ពុទ្ធិហសៈអេមោទសភិក្ខុវតោរហតោសម្មាសម្ពុទ្ធិហសៈអេមោទសភិក្ខុវតោរហតោសម្មាសម្ពុទ្ធិហសៈញោមបកករណាសូមអភិវន្ទបន្ទន់កាយវិជាចិត្តក្រាបថ្វាយសង្ឃស្ថាបុណ្យប្រតិណត្រ័យដើម្បីពុទ្ធពុទ្ធគុណបធនគុណបសង្ឃដោយសេចក្តីគោរពសង្ខេបផ្ទៃតែប៉ុណ្ណេះចឹងបន្តពីនេះទៅក៏សូមឆ្លើយតបនៅសង្ឃិការបស់ព្រះមហាថេរដែលលោកមានសង្ឃិការអំបញ្ញមីនេះបានតាំងថាថាអិកលាឬក៏សន្នមតនាមចំពោះខ្ញុំសួរនៅបញ្ហាកម្មទាំងអស់នោះបើសិនណាទីណាដែលខ្ញុំករណាអាភិបមិនបានដឹងមិនបានឮមិនបានឃើញអានឹងសូមវេឲ្យប្រគល់ម្ចាស់ទទួលដោះស្រាយវិញហើយដល់ចំណុចទី2សំណួរណាភវណាវិន័យណាដែលព្រះអង្គម្ចាស់សួរហើយក៏ប៉ុន្តែខ្ញុំករណាបានឆ្លើយទៅដែរក៏ប៉ុន្តែមិនទាន់ទៅមិនទាន់ចប់ចឹងសូមមេត្តាជួយកោះស្រាយវិញ្ញាណចែកជូនពុទ្ធបរិស័ទឲ្យបានច្បាស់ផងហើយតទី3បានន័យថាធម៌ណាវិន័យណាដែលខ្ញុំករណាងឿឆ្ងល់ណានៅសំណួរទាំងអស់នោះសូមសួរទៅប្រគុណម្ចាស់វិញផងចឹងបើសិនណាប្រគុណម្ចាស់ព្រមទទួលនៅចំណុចទាំង3ប្រការនេះខ្ញុំកណ្ណាមិនចង់ទៅអីទេទទួលនាមថាជាលោកខែដោយរីករាយសូមអនុមោទនាថាទុកទុយណាស់ថ
ថាយាទយើងដឹងហើយលោកយើងព្រមហើយណាប៉ុន្តែមានលក្ខណ្ឌលក្ខណ្ឌអាចឲ្យរួចរួចឲ្យរួចទៅវិញមកព្រះមហាថាវិញទាំងគ្រប់អត្តបុរាណកម្មៈណាស់ស្ទុកវរៈចិត្តយកញ៉ាំទៅលើបរិតអតិសន្តាពុទ្ធសាសនាប្រឡងទៅហើយបាន2561ព្រះវិតាថិតនៅឆ្នាំរកាអតិសពុទ្ធសករាជ2561ត្រូវនឹងថ្ងៃអាទិត្យទី8ខែតុលាឆ្នាំ2017ដែលយាទយោពុទ្ធកោសតចាប់អស់តាមវិស័យតូចរហូតដល់ដល់ត្រៃធំបរិខាស្លាប់ដល់មុខមួយទៅធ្វើស្អាតចាំឆ្នាំក្បាលរែទាំងអស់តែយកមកឧបត្ថម្ភគាំទ្រឲ្យស្ទើបញ៉ាំកម្មវិធីបុណ្យកឋិននៅក្នុងថ្ងៃនេះអាកើតឡើងសត្វសំតែជាអ្នកពុទ្ធបរិស័ទលះបង់នៅមជ្ឈិយៈគោលគឺសេចក្តីកំណាចយករបស់ទាំងអស់ដែលអត់ធម្មតាឧបត្ថម្ភសពុទ្ធសាសនាធ្វើអបទាំងអស់នេះឲ្យទៅជារបស់មានប្រយោជន៍មានសម្បាសម្រាប់ជីវិតគ្រប់តខ្លួនបច្ចុប្បន្ននិងអនាគតដែលញាតិញោមពុទ្ធបរិស័ទមានលៀមមានឈ្មោះតើព្រះអង្គបច្ច័យអធិការអានម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដែលមានញោមកៅព្រីតានិងញោមព្រាបម្លៃដែលជាម្ចាស់តាមទានប្រធានតាមបុណ្យត្រៃធំនៅក្នុងថ្ងៃនេះតាំងពីម្សិលរហូតដល់ថ្ងៃនេះកម្មវិធីជាបន្តបន្តអត្ថន័យរីងណាស់ព្រោះលោកនេះបាញ់ទេសនាមកតែទៅឲ្យគាត់អស់ចិត្តអស់សទ្ធាពេលនេះនឹងបួនត្រែទីមកត្រែទៀតចង់ដឹងអំពីអតិសង្ឃចង់ដឹងអំពីបញ្ញកម្មដែលយកបានធ្វើនឹងមានន័យទីក្តីយ៉ាងម៉េចវិញ្ញាណអតិសង្ឃយ៉ាងម៉េចក៏បានប្រទូលបុគ្គលគ្នាតាមអំពីគ្នាព្រមព្រៀងគ្នាទៅមុនលោកទាំងតែនៅធម៌ឫសេះទេសនានៅក្នុងពលាឱកាសនេះតាមបីបញ្ជាក់ជាបដិការៈតបស្នងចំឡងវិធិសិទ្ធិចិត្តបតីកណ្ណាគ្រប់អង្គញាតិញោមពុទ្ធបរិស័ទដែលមានវត្តមាននៅក្នុងទីនេះសត្វតាជាអ្នកមានប្រសាទតោមនោសិចេតនាជាខ្លាជឿជាក់ជឿចង់ជឿតំណងជឿល្អមើលជឿល្អស៊ីតាមធ្វើបុណ្យបានបុណ្យបានកសលអត់ចេះតែស្នោចេះតែសង្ស័យដោយអនុខែរៀបរាប់នេះបាញ់មកក្រែយំណាអងៀបໄມ້មកត្រែម្នាក់ឯងបានក្បាលឫក្រោខ្លួនឯងក៏អានការទៅលំឡំតាច់ដុំពុតដុំដៃវាយគេវាយឯងចំនួនថ្ងៃនេះវាយឲ្យបាច់ចេញទៀតយ៉ាងមើលតើមានសមត្ថភាពខ្លាំងដល់ប៉ុណ្ណាអនុថែចេះចាំធរអាទថាបល័យត្រីអធិបាយសួរទៅសួរមិនតល់សួរកន្លែងណាឆ្លើយឡៃហ្នឹងថាកន្លែងណាឆ្លើយព្រួយទេស្ទឹកដើមនៅទាំងទីអូវើហៀរគូបេតប្រកភ្លេងI ask you, you answer. If you don't answer my question, you step down, okay? Jump there, you're from Ohio. I know it's our favorite clear clay water. We don't put the top on that hotel. For this night, crepin, or jump night, crepin, or jump to night, feel like fall or push that on a mom, a lot of people. And you're using my mom, take two, three times on the top of the evening and the hall.ក៏វាមិនព្រួលប្រមាណទេយោណាស់ចាំមានការជ្រោកកាត់អត្ថាធិប្បាយសិស្សតាយោណាស់ទេហើយនិយាយយោពុទ្ធោសតាហើយយល់ខ្លះជ្រាបខ្លះក៏មិនទាន់ជ្រាបទេដល់តែបើវិទ្យុទូរទស្សន៍អនឡាញ YouTube ដាក់ពីទៅពីធ្វើកថានឹងវាមិនបានប៉ុនធ្វើមិនបានល្អលោកទេសដាក់យុបិញខ្លះហើយយោណាស់ក្នុងមាត់ចាប់ហើយលោកទេសចាប់ទៅទូរទស្សន៍ទេសពីអីទាំងលោកទេសពីអីហ្នឹង
ចន្ទេយយោស្ដាប់មន្តី4 10 7 5 10 7 13ជីវតៈបញ្ញាយោណាពោសធិយតកតៈអោខាំងសត្វឆ្លងអនុកបានដោយសារសធិយយោណាហើយសធិយនឹងសធិយបង្កប់ដោយបញ្ញាសធិយត្រូវសធិយចំមិនមែនសធិយកសុមន្តធិយតនដែលមន្តធិយផ្នែកកាមយោណាយោគយោទធិយកសុមន្តធិយតនដែលសធិយផ្នែកកាមដូចឆ្លងឆ្លងអផុតទេលោកគួរនឹងមូតនដែលយោទធិយដែលបង្កប់ដោយបញ្ញាមានទធិយញាណតាមយុទ្ធអសង្ការិកទធិយទធិយនឹងជឿខ្លួនឯងធ្វើខ្លួនឯងអត់មានណាអស់ទៀងទេយោមឡៃណាទៅផលមានណាទៅតបមានណាទៅអស់ទៀងអត់អាហើយចាំបានទធិយនឹងល្អទធិយនឹងឆ្លងទុកបានទធិយនឹងបានបុណ្យទធិយនឹងបានអានអីតាមហើយបើយកតកម្មកតិថាទធិយញាណវិបយុទ្ធទធិយនឹងគេអោពីទៀនអាគឺរុញគេតាមនំបានទៅសិទ្ធិថានឹងទធិយនឹងឆ្លងលោកទាំងពួងនឹងមិនរួចទេយោណាក៏ទធិយទៅស៊ូខ្ញុំដឹងថាទៅស៊ូតបពីទៀនមិនជឿចឹងយោហីអហើយដើរតោះចាក់ទូបានមានស្វាយ៉ាងហីហើយអានគឺទធាដែរទធាតនដែរទធាកសុវិទធាផ្នែកកណ្ដាលក៏មានលៀនមនុស្សដើរទៅក្បែរលបាច់ទធា3ហ្នឹងឆ្លងឲ្យរួមទុកទាំង4ហ្នឹងមិនបានទេយល់ណាក៏ត្រៃយកទធាបកបដោយបញ្ញាដោយអាត្មាសំដែងមិនចឹងអសង្ខារិកទធាញាណសាវយុទ្ធទធាហ្នឹងអត់មានណាអស់ទេអ្នកណារួចច្រាងទេគឺស្ញាក់រលឹកនឹកខ្លួនឯងចាំធ្វើខ្លួនឯងអាត្មាអញធ្វើបុណ្យកថាធ្វើបច្ច័យ4បានបុណ្យបានអានិសង្ឃអានឹងបានទធានឹងញាតិយកបានឆ្លងផុតអរុង4បានទើបយកមកឡាយព្រមទាំងកូនចៅក្រុមគ្រួសារបុត្រីបត្រាបសាបង្កើតត្រឡប់ក្រុមមេម៉ាយចៅតូចចៅធំឃើញមកតាមលានរហូតរហូតដល់ថ្ងៃនេះមកអស់មិនសល់ទៀតទេចាក់សល់ចាក់ចោលអ្នកធ្វើតាកន្លែងណាក៏សុំច្បាប់មកអស់ដែរអើម៉ែអញអើអញធ្វើប៉ុនរឿងអីអញមកមិនមកខ្មាស់ទេចឹងលះបង់ការងារលះបង់លុយតាក់លះបង់ពេលវេលាចូលមកជួយជុំជែកអោស្តុកម្ដាយឪពុកបងប្អូនក្រុមញាតិធ្វើប៉ុនតែថិននៅក្នុងថ្ងៃនេះប៉ុននេះប៉ុនធំក្នុងព្រះពុទ្ធសាសនាដែលជាប៉ុនពុទ្ធធានញាតពុទ្ធបញ្ញាដែលព្រះអង្គទ្រង់អនុញ្ញាតឲ្យព្រះភិក្ខុសង្ឃធ្វើកថានៅក្នុងថ្ងៃនេះក្នុងខែនេះក៏ប៉ុននេះគឺប៉ុនតែព្រះអនុញ្ញាតតព្រះអង្គតតលព្រះអស់ពេលដែលព្រះអង្គគួងព្រះធរមាននៅយល់ណាអាតែប៉ុនកាត់កោព្រះរតនភិសេប៉ុននេះគឺប៉ុនដែលព្រះអង្គបញ្ញត្តិពុទ្ធិរញ្ញាតតលព្រះអស់ព្រះអង្គថាប៉ុនគឺឋាននឹងឯងចាំបានព្រះសំដែងថាប៉ុនហ្នឹងប៉ុនពិសេសវិសាលប៉ុនល្អប៉ុនបានអានិសង្ខាម្នាក់ម្នាក់ចង់ធ្វើប៉ុនឬងាយបានធ្វើចាំប៉ុននឹងចាំម្នាក់ឯងទៅវិញពេកអនុខែពុយដកទៅហៅវិញវិញ20បាយញើនឹងចៅអតការថាបាយញើអនុខែចាំបាយញើដែរបាយញើឯណាម្នាក់ឯងវិញទីដាក់មកស្អីក៏អានម្នាក់ឯងតាមទីរលឹកដល់ទីចាំបាច់លើតាអនុខែមកទំនួមើលអនុខែពីមុនអនុខែមកធ្វើអីតើមិនថ្ងៃនេះគាត់ពត់លេខអនុខែសូមរដ្ឋធានីសួរនេះសួរដល់យើងណាពីសិលវិញមកពីយុគនេះក៏សំដឹងទៅប៉ុនអីសួរចឹងយើងជឿណាសួរទៅពើយំណាខ្ញុំមកពីវិការយើងជឿមិនបាទតាមពើមហាថែចេះពើដែរយំណាបាទមកសំឡេងក្មេងវិញទៅពើចឹងឯងកណ្ដងបន្តិចថាបើធ្វើទៅមហាថែហ្នឹងក៏ធ្វើពើទៅអត់កណ្ដងសោះយំណាអឺច
ចឹងស្លោយលេងតិចទៅខ្ញុំណាខ្ញុំទៅលោកទៅពើឲ្យខ្ញុំស្លោយវិញទៅថាប៉ុននឹងប៉ុនកថាទានប្រគុណម្ចាស់សូមទានជ្រាបណាដល់ទៅតាមដំទៅបងមកអត់មើលបាយគេទៅខាងមុខណាណាថែមដំណាអរឲ្យបងនេះប៉ុនកថាហើយកថាហ្នឹងជាមគ្គធម៌ភាសាឬក៏ជាធម្មរៈភាសាសម្រាប់តនីអូសុំទៅពីដងបន្ទីធិរៈបពុទ្ធប្រមហាថែដល់ចម្រើនមហាថែពីងាកគឺសួរខ្ញុំណាពាក្យអាត្មាទេហើយហើយយកពាក្យមហាថែសួរវិញវិញអាត្មាទេពីងាកហើយហើយពាក្យថាកថាណកថាណាជាភាសាអីភាសាខ្មែរគឺភាសាអីដូចពីងាកហើយហើយមហាថែតែមិនសួរទៀតខ្ញុំណាចឹងពាក្យថាកថាណកថាណាណាជាភាសាបាលីហើយដល់ភាសាខ្មែរយើងបានន័យថាកថាចឹងសូមប្រមហាថានិមន្តជ្រាបតាជាផ្លែប្រងិតមិនស្ដាប់ធម៌បានតប់អ្នកជាងថ្ងៃទៅ100អ្នកអ្នកដឹងវិតិចអ្នកដឹងវិច្រើនចង់សួរអនុខែបញ្ជាក់ឲ្យដឹងថាញាតិញោមហៅកថាអត្មាហៅកថាព្រះអង្គហៅកថាញាតិញោមកថាកថាព្រះអង្គកថាញាតិជាខែមរៈភាសាឬក៏ជាមគ្គធម៌ភាសាដែលអនុខាយឆ្លើយហើយថាជាមគ្គធម៌ភាសាជាភាសាបាលីមគ្គធម៌ភាសាជាភាសាបាលីកថាកថាកោវិញ្ញន័យសក្តីយ៉ាងម៉េចបើជាភាសាបាលីតើប្រែជាភាសាខ្មែរមកវាមានន័យសក្តីយ៉ាងម៉េចដែរហើយមានប្រមាណយ៉ាងអនុខាយសមរតនីផន្តេធិរៈបពុទ្ធប្រមហាថែរំរើនមហាថែសួងពីពាក្យថាកថាអ្នកកថាអ្នកហ្នឹងប្រែមកដូចបដិសជាងពីល្ងាចវិញញាតិញោមតិចតួចបានដឹងហើយក៏ប៉ុន្តែនៅក្នុងពេលនេះញាតិញោមច្រើនតែមិនបានបានដឹងប៉ុណ្ណាប៉ុន្តែញោមពីល្ងាចដឹងដែរភ្លេចខ្លះដែរហើយតែមើលដឹងតិចភ្លេចច្រើនបាទពាក្យថាកថាអ្នកកថាអ្នកនេះបើយើងប្រែទៅតាមអត្ថកថានៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកបានសម្ដែងមកថាការបញ្ជុំរូបរូបនៅរូបធម៌និងនាមធម៌ឲ្យឈ្មោះហៅថាកថាសូមប្រមហាថែមកជ្រាបណាគ្រប់ព្រះធម៌នាមធម៌ឲ្យឈ្មោះថាកថាចាំចាំបណ្ដាឆ្មោតឯគេនាមធម៌រូបធម៌ហ្នឹងសូមអនុថែបកស្រាយមួយមួយឲ្យល្មមសំរុំសំរតនីអង្គទេមហាថែពាក្យថារូបធម៌មានន័យថាអ្វីដែលមានរូបតែមានរូបមើលឃើញចាប់បានញោមទាំងហើយពីងាយមិញហើយញោមតែបានជួយមកពីងាយមិញញោមចូលចាំប៉ុណ្ណាអ្វីដែលគេអាចមើលឃើញចាប់បានគេហៅថារូបធម៌ហើយអ្វីដែលយើងមើលមិនបានមិនបានហើយចាប់មិនបានគេហៅថានាមធម៌បច្ចាអំពីពាក្យថារូបធម៌រូបធម៌យើងសំដៅទៅលើអ្វីដែលមានរូបមានរូបហើយតែយើងអាចកើតឡើងដោយធម៌ប៉ុណ្ណាតែយើងមើលឃើញរូបចាក់ស្ដែងពុទ្ធប្រកបនៅក្នុងវេលាដែលយើងធ្វើបុណ្យកឋិនទាននេះមានចាត់ចែងពីស្បង់ស្បាយត្រៃចីវរស្បង់ស្បាយត្រៃចីវរមានតាំងពីសង្ឃាដីមានតាំងពីជីពូមានតាំងពីស្បង់មានតាំងពីសាដកអានោះគេហៅថារូបធម៌ប៉ុណ្ណាហើយមានតាំងពីបាទគ្រឿងអដ្ឋបរិខាដែលញាតិញោមទិញមកតម្កល់ទុកពីខាងមុខហ្នឹងអានោះគេហៅថារូបធម៌ណាទាំងអស់ហ្នឹងហើយហៅថារូបធម៌ហើយដល់នាមធម៌មានន័យថាអ្វីដែលមានតែឈ្មោះក៏ប៉ុន្តែមើលមិនឃើញចាប់បានអញ្ចឹងមានតែឈ្មោះហើយមើលមិនឃើញចាប់បានហ្នឹងមានន័យថាវត្ថុណាវត្ថុដែលយើងសូត្រអញ្ចឹងយើងសូត្រហ្នឹងបានន័យថាមានតែឈ្មោះទេក៏ប៉ុន្តែយើងមើលមិនឃើញចាប់បានទេបាទតាំងពីការថ្វាយគុំព្រះ
តាំងពីសំសិលតាំងពីស្ដាប់ធម៌ទេសនារហូតដល់ប្រសងលោកសូត្រញាត់នៅទុតិយកម្មវិជាផ្សេងផ្សេងហ្នឹងអាហ្នឹងគេហៅថារូបធម៌អញ្ចឹងការប្រជុំនៅនាមធម៌និងរូបធម៌ទាំងពីរហ្នឹងឲ្យឈ្មោះហៅថាកថាសូមព្រះមហាថេរបំជ្រាបតាធុបុពៃណាស់អនុថែបតិឆ្លាតយើងវៃចេះចាំបានល្អណាស់ទូកន្លែងណាឆ្លើយនឹងកន្លែងហ្នឹងមិនទៅមិនទាល់អណាមានរូបធម៌រូបធម៌អណាអរូបនាមធម៌យកត្រាប់បានអត់បានហើយក៏នឹងធ្វើមិនខ្លួនអីគេរូបធម៌ហ្នឹងអីគេនាមធម៌ហ្នឹងក៏រូបធម៌អនុថែដែលស្បងមុខបាទស្បងស្បៃត្រៃវងផ្លោះឆាតក្រុមទីយ៉ាងអីក៏រូបធម៌ហ្នឹងក៏អណានាមធម៌មើលឃើញចាប់បានព័ន្ធត្រូវហ្នឹងណាចាំបើយើងត្រាប់បានខែអាត្មាមិនចិញ្ចាំលំអិតសក្តីតទៅទៀតទេព្រោះពេលវេលាមិនចាំញាតញោមទេបើមកនេះមិនបានចាំត្រាប់ធម៌ទេសនាទេយំណាបើចាំហើយដូចញាតញោមពុទ្ធបរិស័ទធ្លាប់ដឹងធ្លាប់ឮហើយចាំទេសុំសួរថាអនុខែតទៅទៀតវិថាតថនជ័យវរនេះគឺជាទឹកទៀនមួយដែលទៅតាមមកតាមពុទ្ធព្រះអង្គបញ្ញត្តិទុកនៅក្នុងទៀនថ្នាក់អីគេទៀនមានទសោតទៀនមានព្រះវិន័យនិងព្រះអភិធម្មចន្ទធនទៀននេះចង់សួរអនុថែតើព្រះអង្គចក្រធនទៀននៅក្នុងថ្នាក់ណាសូមរតនាខន្តីព្រះមហាថែចឹងទៀននៅក្នុងជីវរទៀនកថនទៀននេះជាទៀនបសម្មាសម្ពុទ្ធលោកចាត់ទុកនៅក្នុងព្រះវិន័យសូមព្រះមហាថេរបំជ្រាបសាធុបច្ចិត្រំត្រូវណាស់ទៀនហ្នឹងព្រះអង្គចាត់តាចាត់ទុកជាស្នាក់ព្រះវិន័យទៀនមាន3យោណាទៀនទសោទៀនព្រះវិន័យនិងទៀនព្រះអភិធម្មទៀនទសោមានអីខ្លះដោយពិចារណាការសោតបាញ់ចឹងអនាំបានាំងវត្តខំយិននាំងមាលាបានខំវិល័យវណ្ណាន់តរិវថាប្រតិបាយ៉ាងទៀនវត្ថុទាំងឡាយ10យ៉ាងបាយទឹកនំចំណីត្រីសាច់ទៀននឹងទៀនថ្នាក់ទៀនទៀនថ្នាក់ទសោទៀននឹងទៀនថ្នាក់លួងលោមរបស់អើក្តិចញ៉ាំទេទៀននឹងអូបានប៉ុនដាច់តិចបានប៉ុនដែរប៉ុន្តែបានតិចតែប៉ុនទៅលួងលោមមកយើងអើទៅធ្វើហ្នឹងណាបាក់យើងអើមកថាទៅទៀនបសោតអាដល់ទៀនព្រះវិន័យដូចយើងធ្វើទៅខាន់ពេលហ្នឹងគឺទៀនព្រះវិន័យតាមពុទ្ធានុញ្ញាតតាមពុទ្ធានុបញ្ញាញាតធ្វើត្រូវបានផលធ្វើផលអត់តែទេទៅជាប៉ុនអីផ្សេងតែកណានៅប្រទេសប៉ុនវិច័យ4ហើយបើធ្វើវាត្រូវចង់ទៅតាមវិន័យតាមផុតិកាតាមកថាពីបរមរាកាព្រះគុំធម៌មាននៅណាណាអ្នកធ្វើហើយបានអានិសង្ឃដុំវាក្នុងវាយកទៅគុកងាន់ដោយអនុថែទេសនេះមិនចឹងណាអឺបើទៅធ្វើប៉ុនអញ្ជើញមកដើមទេសម្ដងប៉ុនវិដៃតើក្នុងវាក្នុងពេជ្រយកទៅគុកងាន់អនុថែយកដុំវាទៅបោកមាន់យីបោកបោកប្របែកអនុថែទៅកែវយីក៏យីបោកយកដុំវាទៅបោកមាន់បោកសាច់យីយ៉ាងងនៅដល់អង្គយីយកជាសាទៅកែវមកប្រើយកដុំវាទៅបោកខ្លួនមាន់តើយកទៅគុកមាន់គុកជាសាច់អីចឹងធ្វើដល់ចាក់អត្តកាមួយទៅមូលដល់នាំបសក់រាប់ពាន់ណាយកជាសាចឹងមកប្រើមិនសំសិនបអរទៅសោះគេចេះឲ្យគេចាក់អត្តកាណាអឺអត់មកធ្វើម្ដងហើយតែចង់និយាយបាញ់សួរទាំងអស់គ្នាខ្ញុំលោកថៃចូលដុំវាទៅបោកមន់បោកសាបោករបបែកហ្នឹងយកទៅពុកមន់ពុកសាច់អីទៅអឺលោកយ៉ាងគាត់ទៅចូលប៉ុនទៅឋានជិះមកខ្លប់ចូលមកដើមបានភ្នំមាសភ្នំពេជ្រ
ពេញផ្ទះរកកន្លែងដាក់បានចូលអ្នកធ្វើត្រៃធំសបងសបាយតៃយវ៉ាន់បានបុនមកលើរូបផែទេហ្នឹងខ្ញុំមិនយល់ណាខ្ញុំឡាយលើអត់ឮតអ្នកចូលចេះចូលហ្នឹងមកចូលចេះបានអនុសំក្នុងវាគប់មាន់ពេញវាលក៏ចំណងអ្នកខាងត្រៃធំសបងសបាយត្រៃយវ៉ាន់ចំណាយលុយកាក់អស់រាប់ពលរាប់ពាន់នឹងបានបណ្ណាទេណាអញ្ចឹងសូមតំណចោះឲ្យសូមទូអនុផែតទៅទៀតគឺថាកថាទៀនហ្នឹងគឺជាកថាផ្លែកអស់ពីគេទៀនដតីតាឫសអស់ឫសយ៉ាងម៉េចអស់ដាលអស់វិលាអស់របស់អស់មនុស្សអស់យ៉ាងម៉េចសូមអនុខែវិស័យវិលាល្មមសំរុងសូមរតនីផងទេព្រះមហាផែព្រះមហាផែយល់ឃើញថាខ្ញុំកណ្ដាលប្រើពាក្យបោកបោកមកពាក្យទៅគប់គុកហ្នឹងគេថាគេគប់បាល់ខ្ញុំហ្នឹងគេគប់បាល់ហ្នឹងគេហៅថាគប់ដែរអាហ្នឹងទៅតាមភាសាភិបរៈស្រុកដែលគេនិយមហៅប៉ុណ្ណាមានចាត់ទុកថាប្រើភាសាហ្នឹងល្ងង់ដូចជាហាថែបាទចាត់យកទេតែមហាថែនេះល្ងង់អត់ដឹងពីស្រុកទេគេប្រើពាក្យហ្នឹងខ្ញុំហ្នឹងគាត់សន្និដ្ឋានមនុស្សចេះគេដឹងថាមកខេត្តណានៅបាទតំបន់ណាគេប្រើភិបរៈភាសាអីអីហ្នឹងគេយកទៅតាមហ្នឹងប៉ុណ្ណាតែតាមមនុស្សល្ងង់បាននិយាយថាអញ្ចឹងហ្មងណាតែប្រកាសគាត់នៅប្រទេសឥណ្ឌាគេប្រើភាសាភិបរៈភាសាខ្មែរគាត់ថាមគ្គថាភាសាបាលីប្រទេសផ្សេងៗគេប្រើភាសាផ្សេងទៀតប្រទេសខ្មែរគេប្រើភាសាខ្មែរខុសគ្នាទាំងតាមប្រព័ន្ធតាមប្រទេសអញ្ចឹងមហាថៃសុំកែអាពាក្យហ្នឹងទៅទៅកុំឲ្យល្ងង់ជាងខ្ញុំបណ្ដាអញ្ចឹងទេយកទៅតាមប្រព័ន្ធតាមប្រទេសមហាថៃសູ້មិនអីញោមចំភ្លេចពីសង្គមមហាថែសួរមិញថាកថាហ្នឹងមានន័យថាវាផ្លែកហ្នឹងផ្លែកទៅដោយអីខ្លះចឹងផ្លែកហ្នឹងផ្លែកច្រើននៅប្រមហាថែបើនិយាយពីផ្លែកវិញប៉ុន្តែចំពោះការដែលផ្លែកនៅក្នុងគុណកថាទានដែលថាមានច្រើនហ្នឹងគឺផ្លែកទៅដោយវត្ថុ5យ៉ាងសូមប្រមហាថែនិមន្តជ្រាបផ្លែកដោយវត្ថុ5យ៉ាងយ៉ាងអ្វីខ្លះសូមរាប់មួយល្មមសំរុំសូមសច្ចនា5យ៉ាងហ្នឹងទី1ផ្លែកដោយកាលទី2ផ្លែកដោយវត្ថុទី3ផ្លែកដោយបណ្ឌាហកៈទី4ផ្លែកដោយអំពើទី5គឺផ្លែកដោយអានិសង្សសូមរតនិមន្តថាធុពុបីណាស់មកខែរាប់ម្ដងមួយទៅនៅអត់ប្រែតដែរនៅតែជាភាសាបាលីតដែរចាំដល់អនុខែបកប្រែសំខែខ្លីៗមួយសូមរតនិពីប្រកមួយហ្នឹងមានន័យថាឆ្លើយទៅតាមមហាខែសູ້មហាថៃសួរមិនគឺឆ្លើយចឹងគាត់ថាមហាថៃឲ្យបកប្រែគឺបកប្រែបើមហាថៃសួរថាមានប្រមាណវាប្រកប៉ុណ្ណឹងចឹងការប្រើគឺប្រើទៅតាមតំបន់ចឹងមហាថៃណាកុំល្ងងពេកចឹងទី1ដែលថាផ្លៃទៅតាមកាលកាលហ្នឹងមានន័យថាកថាកាលមានតែ29ថ្ងៃទេណាក្រៅពី29ថ្ងៃហ្នឹងគឺមិនអាចធ្វើកថាទៅកាលទេបាទហើយ29ថ្ងៃចាប់ពី100ខែអសុចហ្នឹងទៅរហូតដល់ថ្ងៃពេញបូរមីខែកដិកប៉ុណ្ណាអញ្ចឹងជាងរອບទៅមានន័យថាកាលហ្នឹងមានតែ29ថ្ងៃហើយ29ថ្ងៃហ្នឹងញាតិញោមពុទ្ធបរិស័ទចង់ធ្វើថ្ងៃណាវិរៈណាក៏បានដែរតែបើក្រៅពី29ថ្ងៃហ្នឹងគឺធ្វើមិនបានទេហើយធ្វើនឹងទៀតធ្វើបានតែម្ដងទេក្នុងវត្តណាបាទមានធ្វើបាន2ដង3ដងដូចអ្វីអ្វីឬក៏ដូចប៉ុនផ្សេងផ្សេងទេតែបើប៉ុនផ្សេងផ្សេងញាតិញោមចង់ធ្វើតែមួយខែ2ដង3ដងក៏បានដែរត
តែបុណ្យកឋិនទាននេះឧទាហរណ៍ដូចវត្តជោគនារាមយើងបានធ្វើហើយថ្ងៃហ្នឹងអញ្ចឹងឯងស្អែកដល់ថ្ងៃមានញាតិយោមណាមានសទ្ធាចង់ធ្វើមកទៀតគឺអត់បានទេដាច់ខាតគឺធ្វើបានតែម្ដងទេអញ្ចឹងការផ្លៃទាំងនេះហើយឲ្យឈ្មោះហៅថាផ្លៃទៅតាមកាលហើយដល់ទី2ផ្លៃទៅដោយវត្ថុផ្លៃទៅដោយវត្ថុមានន័យថាវត្ថុដែលយើងធ្វើនោះមាន3ហ្នឹងមាន3យោមដល់នេះមាន3ទៅមាន3មានតាំងពីស្បង់ពីពូសង្ឃាដីហ្នឹងចឹងក្នុងមួយត្រៃហ្នឹងមានទាំង3ហ្នឹងយំណាមានស្បង់មានសង្ឃាដីមានពីពូចឹងវត្ថុទាំង3ហ្នឹងបានន័យថាយើងធ្វើត្រូវតែមានកាលណាធ្វើកថានេះត្រូវតែមានប៉ុណ្ណាហើយកាលណាមកមានវត្ថុទាំង3ហ្នឹងទេគឺយើងមិនអាចធ្វើទៅជាកថាកាលទេហើយដល់ទី3ហៅថាផ្លៃដោយអំពើអំពើនៃការដែលយើងធ្វើហ្នឹងមានន័យថាយើងធ្វើឲ្យត្រូវតាមវិន័យដែលលោកបានបញ្ញត្តិទុកមកប៉ុណ្ណាឧទាហរណ៍ដូចស្បង់ពីពូសង្សងធិដីហ្នឹងគឺយើងធ្វើយ៉ាងណាកាត់ឲ្យត្រូវតាមខ្នាតដូចជាពីពូហើយនឹងសង្សងធិដីបដ ாய் មានយើងវាស់ទៅ5ហត្ថកដាប់ប៉ុណ្ណា5ហត្ថកដាប់វាស់បដ ாய் ពីពូហ្នឹងយើងលេខធ្វើមិនឲ្យបានគ្រប់5ហត្ថកដាប់ប៉ុណ្ណាហើយដល់ទៅតឹងឲ្យបាន3ហត្ថកដាប់ប៉ុណ្ណា3ហត្ថកដាប់ហើយដល់ច្បងយើងឲ្យ2ហត្ថកដាប់ប៉ុណ្ណា2ហត្ថកដាប់យើងបើសិនឲ្យយំលីលោកកាត់ស្បង់កាត់ពីពោសង្ឃាដីឲ្យត្រូវតាមវិន័យទាំង3ហ្នឹងហើយអានឹងទៅពេញជាកឋិនតែបើញោមធ្វើឲ្យបានបានលីលោកកាត់ឲ្យត្រឹមត្រូវទៅតាមហ្នឹងទេខ្លាយទៅជាបុណ្យផ្សេងផ្សេងក្រៅពីកឋិនហ្នឹងហើយជាបុណ្យបច្ច័យបុណ្យបុណ្យណារូបទៀតដូចជាស្មារតីបច្ច័យពីងាយពីអញ្ចឹងញោមណាតែបើញោមធ្វើឲ្យត្រូវអញ្ចឹងអានឹងមានន័យថាពេញទៅជាកឋិនហើយអញ្ចឹងញោមបានកាត់ស្បង់ស្បាយត្រៃជីវរញោមមានបានពោះអីញោមមានបានពោះតាំងវិញពីសាមីពីផ្លប់កាត់គាត់ដែរអត់ក៏គាត់ចាប់បានទៅត្រូវយល់ណាក៏ត្រូវប្រាំងហាត់ក្តាប់ហើយបដ ாய் ណាពីទឹកទៅបីហាត់ក្តាប់ត្រូវហើយគាត់ណាអញ្ចឹងអាហ្នឹងហើយប្លែកនៅអំពើណាក៏អំពើដែលយើងធ្វើទៅអញ្ចឹងអត់ទៅឲ្យឈ្មោះហាត់កថាតែបើពុនផ្សេងផ្សេងគេមិនគិតពីអញ្ចឹងឯងយល់ណាអត់គិតពីអញ្ចឹងទេបើសិនណាយើងគិតធ្វើត្រង់ទៅអញ្ចឹងអត់ឲ្យឈ្មោះហាត់កថាអាហ្នឹងប្លែកទី3ហើយផ្លៃទី4ហៅថាផ្លៃដោយបតតិហកៈបផ្លៃដោយបតតិហកៈហ្នឹងបាននេះថាអ្នកដែលទទួលប៉ុណ្ណាអ្នកដែលទទួលបុណ្យកឋិនហ្នឹងមានវិខុសសាមណេរដែលលោកគង់នៅចាំវស្សាទីណាកន្លែងណាចឹងលោកគង់នៅហើយមិនអោយដាច់វស្សាប៉ុណ្ណាដោយស្មារតីចាក់ពីងាយចឹងលោកគង់នៅវត្តណាមួយហើយមិនអោយដាច់វស្សាមិនអោយដាច់វស្សាទើបយើងធ្វើបុណ្យកឋិនហ្នឹងក៏បានតែបើលោកគង់នៅទីកន្លែងណាហើយលោកទទួលការគ្រងកឋិនហ្នឹងដោយតែវសាគឺលោកនឹងមិនអាចទទួលកឋិនបានទេប៉ុណ្ណាហ្នឹងហៅថាផ្លៃទៅដោយប្រតិហកៈអ្នកទទួលទៀតហ្នឹងគឺលោកក្រានតែនៅចាំវសាបាន3ខែប៉ុណ្ណាហើយដល់សាមណេរក៏មិនអាចទទួលបុណ្យកឋិននឹងបានទៀតបានតែវិខខទេហើយវិខខនឹងទៀតដល់លោកនៅគុំចាំវសាទីហ្នឹងឲ្យបានគ្រប់3ខែទើបញោមនាំកឋិនមកមានសិទ្ធិទទួលកឋិននឹងបានប៉ុណ្ណាអាហ្នឹងហៅថាផ្លៃទៅដោយប្រតិហកៈហើយដល់ទី5តែថាផ្លៃទៅដោយអានិសង្សប៉ុណ្ណាផ្លៃទៅដោយអានិសង្សនេះមានន័យថាកាលណាបើលោកបានក្រើនគ្រងកថានឹងរួចហើយលោកក៏តែងតែបានអានិសង្ស5ចំណែកខាងញាតិញោមក៏បានអានិសង្សគឺបានអានិសង្សដូចគ្នាណាបុណ្យផ្សេងផ្សេងដតីដតីលោកមិនបានអានិសង្សទេតែចំណែកខាងបុណ្យកថាទៅទៀតញាតិញោមក៏បានអានិសង្សចំណែកខាងលោកអ្នកដែលបានទទួលក្រើនគ្រងហ្នឹងក៏បានអានិសង្សអញ្ចឹងទាំងអស់នឹងហើយតែបើសាមាសំពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកឲ្យឈ្មោះហៅថាកថានិទាននឹងគឺផ្លែកដោយវត្ថុទាំង5ប្រការនេះសូមព្រះមហាថេរនិមន្តជ្រាបសាធុអបសោមនិរអបសោដល់អ្នកយុ
សួរឆ្លើយសួរឆ្លើយប្រើចង់ល្អប្រតិឆ្លាតគឺវៃណាស់យកយកស្ដាប់បានអត់មិនលោកខែនិយាយអំពីតាគង្វោះស្បងស្បៃត្រៃគោដែលលោកខែលើកអំពីផ្លែកាលកម្មយ៉ាងឲ្យការផ្លែកន្ធោផ្លែកប្រតិហេតុផ្លែកអន្តសង្ឃផ្លែកទាំងអស់ហ្នឹងលោកខែនិយាយពីស្បងវិបលកពុនហាក់ដាប់5ហាក់ដាប់2ហាក់ដាប់អីគេយើងហាក់ដាប់យើងយល់ហ៎ថាម៉េចយល់ថាម៉េចអា2ហាក់ដាប់កម្មយ័យថាម៉េចដល់ណាអា2ហាក់ហ្នឹងឯងមិន2ហាក់នេះថែមមកដាប់ទៀតទេច្បាស់ហើយហ៎ណាកុំកុំច្បាស់ទេអរគុណដល់ខ្ញុំជួយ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 តាពីយោមកក៏ថ្ងៃដល់កូរ៉ាងមកកិច្ចកតែ20កតែទៅកូរ៉ាងក៏ពីផលសម័យលោកណាកតែយើងនៅតែសອບទៀតណាខ្ញុំចាត់ទុកគឺជាកំណត់ជាបន្លាយតែ10កតែទៀតតែកូរ៉ាង20កតែទៅកូគឺកាត់ឲ្យដាច់ជាបង្ហែកទេជាប់វិញអាបាន20កតែរាប់ទៅតែគ្រប់20កតែហើយ20ប្រធាន20ស្រែ20ក៏20ឆ្នាំហ្នឹងណាអានឹងគេទុកដំណើរស្មារត្រូវបរាតែស្ម័យអើតែស្ម័យយើងមានកតបសកាយទេព្រោះមកគេកាត់តែដាច់តែកាត់តែដាច់ដូចគ្នាបាត់យើងជាប់វិញបានគាត់បានអានិសងបានត្រូវបានចំយើងឡាយណាអឺស្ម័យមុនណាតែគេធ្វើឲ្យបានក្នុងវាហ្នឹងណាអឺតែសម័យឥឡូវត្រូវយកលុយទៅទិញកន្សាមកធ្វើមកក៏ទូដាក់ដាក់ទីដាក់ហើយនិយាយទៅខ្លួនឯងគេថាហើយជាកាត់ដាច់អស់ហើយសង្គមនិពលហ្នឹងណាក៏ចាក់ទៅនេះកាត់ដាច់ទៅអស់ពីគេបានយកជាប់វិញតែទៅជាប់អត់ទេលើក៏អត់បានគាត់អត់បានអានអីសោះទេអត់បានគាត់ទេនេះបានជាកបោមន់ទេទៅយូរទៅយោចាំព្រះវិការមកហើយទៅបាននេះកបមន់បានពីបន្ទប់ជាតបោគឺមកវាយហៅបើចាំទេញាតញោមសួរតាណាក៏បានដែរឥឡូវទៅសទីរទីទៅបង្ហាញជា2សំណួរទៀតបានហើយព្រោះចិត្តទីដាច់ខ្មៅហើយឥឡូវមិនទួលំអិតភូមិឃុំខេត្តក្រុងកឋិននេះទេអនុថែណាបាទបងឲ្យស៊ីបានពេកទេចាទៅញោមស្ដាប់បានស្អីនេះភូមិខេត្តឃុំក្រុងហ្នឹងឥឡូវបាច់សួរទេសួរអនុថែសពីណាគេធ្វើកឋិនមុនគេតែនាំឲ្យយើងធ្វើតាមគ្នារហូតដល់រាល់ថ្ងៃហើយតាធ្វើកឋិនសម័យពួកអង្គគុំធរមានណាអត់ទី1សួរតាព្រះនៅអត់ទី2សួរថាណាធ្វើមុនគេតែស្ដាប់បានទេអនុថែខ្លាំងនឹងថាឯងយល់បិចអឺឡើយស្ដាប់ឲ្យបានសួរថាពីណាអ្នកធ្វើមុនគេហើយតាដែលធ្វើកឋិនហ្នឹងព្រះនៅអត់ហើយធ្វើនៅកន្លែងណាអនុថែតោះមកសច្ចានីព្រះមហាថែសួរធ្វើនៅកន្លែងណាខ្ញុំដឹងឯងខ្ញុំធ្វើនៅកន្លែងណាខ្ញុំដឹងឯងហើយពីណាធ្វើមុនគេខ្ញុំមកយើងនិយាយពីនៅសម័យយើងសពថ្ងៃនេះពីណាធ្វើមុនគេខ្ញុំចឹងឆ្លើយលេងទៅខ្ញុំណាបាទន័យថាធ្វើមុនគេប្របាទ
ប្រសិទ្ធិកុសលដែលធ្វើមុនគេបងណាព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកបានតែងតាំងកឋិនហារកិច្ចនឹងនៅក្រុងសាវត្ថីណាចំពោះភិក្ខុ30អង្គណាដែលលោកបានមុននឹងចូលវស្សាលោកតែងតែទៅក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធឲ្យបានមុនចូលវស្សាបងណាអញ្ចឹងពេលនោះក៏គន់ដំណើរទៅមិនទាន់បងណាទៅទៅមិនទាន់ក៏ចាំវស្សាពាក់កណ្ដាលផ្លូវទៅដល់ចាំវស្សាពាក់កណ្ដាលផ្លូវរហូតដល់ថ្ងៃបវរណាចេញវស្សាហ្នឹងក៏លោកធ្វើដំណើរទាំង30អង្គទៅថ្វាយបង្គំព្រះអង្គនៅវត្តជាតិពុនបងណាដល់ទៅថ្វាយគុំអញ្ចឹងទៅពេលដែលធ្វើដំណើរទៅរដូវហ្នឹងរដូវភ្លៀងណាភ្លៀងជោគជាំតាមផ្លូវហ្នឹងមាន6 8 8តាមផ្លូវមានភ្លៀងក៏ច្រើនណាធ្វើឲ្យទឹកទៅបងទឹកទឹកជីពណ៌ទាំងអស់លីងបាទអញ្ចឹងពេលនោះក៏ចូលទៅក្រាបថ្វាយបង្គំព្រះអង្គតាំងទូទឹកជោគទាំងអស់អង្គដល់ពេលថ្វាយគុំហើយពេលនោះព្រះសម្មាសម្ពុទ្ធក៏សួរថាមានវិខទាំងអស់អង្គសរីរៈជនរបស់អ្នកអាចប្រព្រឹត្តទៅបានទេពីការរស់នៅរបស់អ្នកហ្នឹងយ៉ាងណាដែរមានការត្រូវរូវគ្នាមានការប្រព្រឹត្តគ្នាដែរឬយ៉ាងណាឬមួយការរស់នៅហ្នឹងមានចង្ហាន់បណ្ឌបាអីហ្នឹងយ៉ាងនេះយ៉ាងណាដែរពេលផងក៏កែសួរអញ្ចឹងណាអញ្ចឹងយ៉ាងណាមិញដូចនៅក្នុងវត្តយើងក៏អញ្ចឹងដែរដែលជាអ្នកកាន់ពុទ្ធសាសនាគ្រប់វត្តទូទៅទៅទាំងអស់ក៏តែតែមានពិធីអញ្ចឹងដែរប៉ុណ្ណាមានពិធីថាឲ្យទៅវត្តណាគុំចាំប្រវត្តិសាសនាហើយឧទាហរណ៍នៅក្នុងវត្តហ្នឹងមានលោក2 3អង្គដែលគុំចាំប្រវត្តិសាសនាវត្តហ្នឹងហើយពេលដែលចេញវស្សាលោកតែងតែប្រជុំសង្ឃណាប្រជុំសង្ឃសួរទៅវិញទៅមកថាតើគុំនៅចាំវស្សាជាមួយគ្នាណាចំនួន3ខែហ្នឹងមានការវិវាទបោះទីគ្នាជំរងជំរះដោយវិធីបែបណាទេហើយជំរងជំរះគ្នានឹងអាចដោះស្រាយទៅអធិការនឹងបានតែឬទេតែបើសិនណាដោះស្រាយទៅអធិការនឹងបានគឺមិនអាចអនុញ្ញាតឲ្យធ្វើវិធានបានទេបងណាអញ្ចឹងបើសិនណាលោកនៅវត្តណាមួយកោះទីគ្នាហើយมันមានការលើកវិញគ្នាមានការរងងល់ទៅអន្តរហ្នឹងក៏មិនអាចធ្វើពលកថាទៅបានដែរណាអានឹងវត្តទីទូទៅគ្រប់វត្តទាំងអស់ហ្នឹងឲ្យគេគង់ចាំភាសាហើយពេលគេចេញភាសាហើយទៅតែលោកកោះគ្នាពីមុនមកក៏ដល់ចុះគេទៅត្រូវគ្នាអានឹងក៏អាចធ្វើពលកថាទៅបានតែបើលោកក៏ក្នុងវត្តហ្នឹងមិនត្រូវគ្នាទេមិនព្រមគ្នាទេគឺធ្វើពលកថាទៅបានទេប៉ុណ្ណាអានឹងសំយងទៅកន្លែងដូចផ្លៃផ្លៃទៀតបងអញ្ចឹងពេលនោះបសាសាពុទ្ធលោកសួរអញ្ចឹងណាទូពិខ30អង្គហ្នឹងសួរទៅក៏លោកថាអត់មានកប់ទេគ្នាទេនៅ30អង្គបាននេះក៏នៅព្រមព្រៀងគ្នាណាបើហើយចំណែកបណ្ឌបាទក៏អត់មានទុបាយដែរណាដោះស្រាយបានតែលោកបាទបំផុតគាត់ទៅធ្វើដំណើរមកតាមផ្លូវមានលៀងជោគចំទៅទឹកទៅឲ្យស្គងទៅយពោះទៅខាងឯងចៅហ្នឹងអត់អីទេអាចប្រព្រឹត្តទៅបានអញ្ចឹងណាក៏តែចឹងពេលនោះក៏ព្រះអង្គលោកសេចក្ដីគិតណាសេចក្ដីគិតថាអោនៅក្នុងសាសនាតថាពុទ្ធរបស់ខ្មែរអញមិនបានអនុញ្ញាតតែងតាំងឲ្យមានត្រៃចីវរជាកថាភិបាលនេះឡើងទេណាចំពោះពុទ្ធពុទ្ធតែមានដល់មកតថាគាត់សាសនារបស់អង្គតថាគាត់ខ្មែរអញគឺមិនបានតែមានសោះចឹងពេលក៏លោកបានតែតាំងថាអនុជាញាមិពុទ្ធវេវសង្ឃុថានង្គតោនង្គថោនង្គអដ្ឋរិតង្គអដ្ឋតកថេណវោពុទ្ធវេបញ្ចកបាំងបះសន្តិណាមនីវិខទាំងឡាយឥឡូវតថាគតអនុញ្ញាតឲ្យវិខដែលគង់ចាំភាសាហើយត្រូវតែទទួល
គុណកថាទានបានអញ្ចឹងចាប់ពីពេលហ្នឹងមកក៏ឲ្យពុទ្ធបរិស័ទធ្វើគុណកថាទានហើយប្រគេនចំពោះព្រះសង្ឃដែលគង់ចាំប្រះវសាតាំងពីពេលហ្នឹងមករហូតដល់សប្តាហ៍ថ្ងៃនេះអញ្ចឹងសេចក្តីតបានបញ្ជាក់មកខ្លីៗប៉ុណ្ណេះសូមប្រង្ហាថែមកជ្រាបសាធុជ្រាបបាយបានសំសើរអនុខែឆ្លើយមកត្រឹមត្រូវហើយណាធ្វើតាំងពីព្រះអង្គគង់ជាជនទៅធម៌មាននៅក្នុងវត្តជេតពុនក្រុមសារថីដែលមានប្រព័ន្ធប្រតិទិកសោជាអ្នកបណ្ដាលធ្វើសកម្មគុណគេដំបូងប្រគេនដល់ព្រះវិភពទាំង30អង្គមានព្រះសម្មាសម្ពុទ្ធជាប្រធាននៅពេលនោះហើយដូច្នោះហើយបានជាយើងធ្វើតគ្នារហូតដល់10ថ្ងៃដល់យើងឡាយធ្វើនៅក្នុងឆ្នាំនេះហើយកត់ទុកយូរនៅតតាមឆ្នាំទៅទេអឺបានចង់នឹកឃើញតែតែចង់ធ្វើរត់ធ្វើព្រៀងអត់ទេណាអឺតតទុកមុនណាអញ្ចឹងបានបនតាមរយៈឆ្នាំមុនណាអឺបានបនយូរហើយតាមទឹកទុកអឺកត់លោកទុកតាមអញ្ចឹងគេធ្វើមុនបាត់អញ្ចឹងណាក៏ទៅចប់នេះស្រួលដែរអីទៅមកចប់ម៉ែនៅបានកឋិនមួយកាលសុំវាយ៉ាងមកហើយនៅចប់នេះសឹងកត់ទុកអត់ដូចវត្តធីឡាខាងនៅហ្នឹងកឋិនថ្ងៃហ្នឹងដែរតើតកទុក4 5ឆ្នាំមុនហ្នឹងតែ4ឆ្នាំទៅមុខវាតកទុកអស់មានចាំ2010ប្រាក់20 2021សិនគេទៅមុខអស់ទេអូខ្លាំងណាស់អាមេរិកហ្នឹងយកទៅធ្វើតកខ្មែរទៅធ្វើអាមេរិកមកបែតើតកទុកក៏យ៉ាងមិនធម្មតាដែរណាអញ្ចឹងមិនក្រទេកថានោះបើឲ្យទៅប្រសំត្រូវគ្នាប្រោប្រៀងគ្នាតាមវិធីគ្នាកុំឆ្លោះគ្នាធ្វើកថាបានបើណាយយើងខែនេះវិញណាប្រសំគុំចាំភាសាមិនដាច់ភាសាទេ3ខែហើយព្រះអង្គចាត់អតិថិការឆ្លោះជាមួយព្រះអង្គបានតឡាដាច់ទេអត់វាយគ្នាទៅដើមមីទៅចប់ទេរស់នៅជាសុខរស់នៅជាសុវ័យទីអង្គហ្នឹងមិនចាំអតិថិការខ្លួនឯងឆ្វេងស្ដាប់ខ្លួនឯងបរិស័ទខ្លួនឯងណាឯងទៅឆ្លោះមួយណាគេណោអើចាំប្រសំអត់ធ្លោកគ្នាទេអត់ស្វាគ្នាទេព្រោះតែឋានបានចាំប្រសំវត្តនឹងស្វាគ្នាព្រោះតែឋានអត់បានទេមកតែអត់ចាំអត់ខ្ញុំចាំអីចាំតែប៉ុណ្្នឹងថាបើលោកទាស់ទេខ្ញុំធ្វើកឋិនទៅឲ្យបានប៉ុណ្្នឹងទេបើចាំអីចាំតែប៉ុណ្្នឹងទៅបានហើយព្រោះខ្ញុំបាក់ចាំពេកក៏ដូចលោកទេចិត្តចាប់ហើយទៅទីរត់ចាប់ហើយនឹងចាំបានអីខ្លះទេអញ្ចឹងក៏នៅមកជំនួសទីប្រហែលជាចាប់ហើយរុថាបាទព្រៃយើងនៅនិយាយមិនស្ដាប់បានហើយអនុសំអីនោះគួរដល់អ្នកទៅខ្ញុំកណាស្មារតីប្រាប់មិនអញ្ចឹងប៉ុន្តែនៅគ្រៀងមួយឈោងពេញមួយដុល្លារហើយ100អ្នកជាងនេះយើងមិនទាន់ដឹងអនុសំកថាហ្នឹងមិនបានវាបានប៉ុនយ៉ាងម៉េចខុសគេយ៉ាងម៉េចបានជាម្នាក់ចាំធ្វើម៉េចម្នាក់ម្នាក់ចាស់មិនបានធ្វើកថាដេញលក់ទេខ្លាចងាប់ទៅវាមិនបានប៉ុនកថាអនុសំកថាក៏ទៅអនុថាអញ្ចឹងនេះមិញវាយអាត្មាតាអាត្មានោះជាតិមុនបានទៅកឋិនហ្នឹងបាទកាលជាតិនឹងមកពុះខុសគេតែតាមថាកពួនមិនត្រូវបានផងគេអាបាល់ផ្ទះក៏ត្រូវអាបាល់ទាត់ក៏ត្រូវអាពុកសិញក៏ត្រូវអាមើលខោនផុនទៅក៏ត្រូវបាយតាក៏ត្រូវតោហ្នឹងមិនឃើញច្បាស់ហ្នឹងអាគេឡយគេត្រូវបាំងគេឈឺរបស់គេតែគេកពុះខុសណាអានអីនោះតំណចារិកាអានអីនោះបាញ់គេបាញ់ឯងបាញ់បានអ្នកឯងឥឡូវបាញ់ទៀតទៅលោកចារិកាវត្តរុកភ្លឹងលោកថាអោតក្របនៅតតើថ្មអោតក្របនៅបាញ់មកបាញ់ត្រូវបាញ់តែអត់មានតក្របឲ្យទុកចោលតក្របបាញ់ហើយលោកថាអោតក្របនៅតថ្មថាអោតក្របនៅបាញ់បានស្មានបានធ្វើកឋិនហើយព
ពូខុសគេខ្លួនឯងពូប៉ុណ្ណាអាត្មាឡើងរបស់ពូអាចារ្យឡើងពូគេលុយណាលោកថាអាចារ្យបានទៅពុនកថាទៀតតែបានពុនកថាជួយបានកថាយងចន្ទេហើយស៊ីបានពីពេលពូកណ្ដកោមកកណ្ដទេទៅផ្ទះកណ្ដរោលោកថាយើងទៅទីទៅទីមកទំនួលទៀតចាស់ហើយចាំឲ្យអនុខែបញ្ជាក់មុននឹងយើងបែកគ្នាតែនេះជាត្រែលើកទី1ហើយហើយទៅហើយទៅលើកចុងក្រោយនេះយល់ទេអឺអត់ដែរទេត្រែទី1ជាមួយចៅអធិការតាមទីសំខារាពុំដែរចៅអធិការវត្តទស្សនារាពុំដែរនេះជាលើកទី1ហើយក៏ជាលើកចុងក្រោយនៃដំណើរអាត្មាដែរមកថ្នាក់នៅចេញចូលចេញចូលដូចពើពេកទៅណេះខ្លះទៅណោះខ្លះចិត្តដល់ដំណើរត្រឡប់ទៅវិញហើយទៅវិញថ្ងៃ28ខែ10នេះហើយយល់ណាអញ្ចឹងទុកជាអនុស្សាវរីយ៍មាននិស្ស័យជាមួយយកឡៃតាមប្រតិទិននៅនឹងនៅប៉តទីឡាមកទេកថាទេហើយនឹងដែរកថាទេមិនដូចកថាយើងពុនកងដៃកថាទេ100ដៃជាង200ដៃរងឡៃដាក់ដៃឃើញពុនម្ដងបាន100,000ដុល្លារមិនដូចយកឡៃបាន30,000ក៏មាននិស្ស័យជាមួយយកឡៃឆ្នាំទៅមកជួបប៉តពុនសេចក្ដីពុនខ្ញុំរាមតិជនតាមកាយវិធម៌នេះក៏បាក់កថានេះថាបិទទីមកទៅទៅដល់មើលចង់ស្វាយហ៎អេរិគុណអូនប្រាប់អាត្មាថាបិទទីថាណាធ្វើកថានេះឆ្នាំនេះមុនរិគុណផងណាចិត្តជន់ដាច់ហ្នឹងណាចៅអាចារ្យក៏មួនយកឡៃក៏មួនទៅមិននៅកថានេះនោះណាទុកចិត្តមកកថានេះវិញក៏ចិត្តជន់ដាច់ពីញោមឡៃឬមាននិស្ស័យអគុណមកនៅណាអត់ទៅមកមែនទេតែតែមួយខ្ញុំឡាយដល់បងនិយាយយល់ទេបងចាំសុំព្រោះទៅអនុខែអំពីអានិសង្ឃកថាដែលយាកយោមខំព្រះផងគឺវិលលុយកាត់ប្រពន្ធបាត់ខ្លួនទៀនតែខំរយូរហើយហ្នឹងណាខ្ញុំឡាយយកអីអត់មានចំណាញ់ទេយកទៅបន់ឲ្យចូលចៅហ្នឹងណាអលះខំប្រពន្ធបាត់ពេលវិលកូនចៅសុំច្បាប់សុំអីមកអស់ហើយតែយើងរងរងពោកខាច់ច្រំណាទៅមកដល់ទៅបន់ម៉ែបន់កថាហើយកថាដែលខំលះបំអស់ហលីងទៅស ਾਲ អីណាលោកខែច្បាប់ផលបានអតិសង្ឃយ៉ាងម៉េចដែរដល់តែអ្នកខំធ្វើទៀតរងមិនបជាហើយអ្នកចូលជួចេះនោះបាក់ដុកវាបោកមាត់នោះប៉ុន្តែអ្នកខាច់ខៃធំអស់លុយរាប់ពាន់រាប់ម៉ឺនវាយ៉ាងម៉េចដែរតែខំធ្វើហ្នឹងណាតើមនុស្សថែបច្ចៈកំឲ្យខ្មាស់គេណាណាតើកណាចិត្តឡើងយកថោះទៅវិញមនុស្សថារយ័តដើរវិញទៅប្រុកភ្លេនដល់ខ្មាស់គេណាបច្ចៈអានិសង្ឃទុកជាអនុស្សាវរីយ៍ចំក្រោយថ្ងៃនេះណាបុណ្យឋាននៅវត្តចូលតនារាមទីក្រុងបុរីនោះយកថ្ងៃនេះក៏ចំទេសំរតនាបច្ចៈអតិកាវត្តប្រុកភ្លេនអាដាក់យ៉ាងម៉េចមកលំមងព្រោះឲ្យស្ដាប់បានកុំខ្លីពេកកុំវែងពេកអំពីអានិសង្ឃដែលញាតយកបតកទីយុធ្វើកថានៅក្នុងថ្ងៃនេះសូមរតនាវិសាជនាខំទេវិរៈក៏ពុទ្ធប្រមហាថែដើមប្រមហាថែសុរធោបានទៅសួរអគុណកុំយងមានដៃសួរចឹងដូចអកលខ្ញុំណាសួរធោមិនល្អជាងមហាថែប្រហែលជាពីរងាជពីបានតឹងហើយអំពីអានិសង្ឃនៃជាតិយងទូពន្ធកថាទានមានប្រមាណប្រការនោះខ្ញុំក៏ណាមហាភិបក៏បានវិរោធជូនមកហើយប៉ុណ្ណាហើយជាតិយងដែលប្រហែលមក
បានន័យថាកំសាន្តដែរក៏ប៉ុន្តែពេលវេលាក៏ម៉ោង12ជាងទៅហើយណាតែមហាថៃចិត្តទៅឲ្យខ្ញុំកណារៀបរាប់បន្តទៀតព្រោះណាឥឡូវខ្ញុំសុកចិត្តឲ្យអាត្មារៀបរាប់ទៀតឬក៏បាយទេខ្ញុំបាទខ្ញុំហៅបាយទេខ្ញុំបាទមើលមុខខ្ញុំទៅជួហើយមហាថៃបានចោទប្រកាន់សួរថាដូចខ្ញុំបានធ្វើត្រៃធំណាហើយគេបានធ្វើតែម្ជុលជាតែប៉ុណ្្នឹងគេបានអនុសង្ឃណៈដល់ខ្ញុំចំណាយខាងយោទៅធ្វើធំចឹងដល់បានអនុសង្ឃយ៉ាងណាដែរចឹងចំពោះអានិសង្ឃដែលញាតិយោបានធ្វើធំនឹងតូចនោះអាស្រ័យទៅលើទឹកចិត្តខ្ញុំណាដោយព្រះវិជ្ជាពីងាយចឹងអាស្រ័យទៅលើចេតនាបាទឧទាហរណ៍ចេតនាយើងបានធ្វើធំហើយណាបានធ្វើច្រើនហើយដូចយោម្លាយបានធ្វើត្រៃធំចឹងបើទឹកចិត្តញោមចាស់ខ្លាដូចគេហ្នឹងអាហ្នឹងបុណ្យហ្នឹងច្រើនលើគេទាំងអស់មិនបានប្រហែលអានេះគេឲ្យជិះឲ្យជុលហ្នឹងទេបានលើទៅតទៅទៀតណាបើមានថាគេឲ្យជិះឲ្យជុលគេបានអានិសង្ឃគេតាំង2ជា3ជាដល់ញោមបានរស់មើលជាតិបុណ្យអានិសង្ឃហ្នឹងគេបានជិះអាហ្នឹងអាស្រ័យទៅលើទឹកចិត្តអាស្រ័យទៅលើចេតនាបញ្ញោមបុណ្យណាតែបើសិនតែញោមបានធ្វើហើយចិត្តរបស់ញោមចេតនារបស់ញោមមានការស្ដាយរបស់អស់ហើយមានការមិនច្រាស់ច្រឡាស់របស់ពីខាងសតារបស់ញោមទេទីរយោបានលះបង់របស់នឹងទៅគេប្រសល់ហើយញោមនៅតែប្រកាន់ថារបស់ហើយរបស់ឯងនឹងតទៅទៀតអានោះបានន័យថាមិនពួនទេប៉ុន្តែអ្វីដែលយើងឲ្យទៅគេហើយគឺអស់បាត់យើងហើយប៉ុន្តែចឹងយ៉ាងណាមិនលុយកាក់ប្រកាសបង់ស្បាយត្រៃជីវរយើងដែលយើងបានលះបង់ទៅគេជាមួយប្រសល់ហើយរបស់គឺរបស់សំបាត់គេរបស់យើងទៀតយល់ណាតែកាលណាបើយើងទៅប្រកាន់ថារបស់យើងទៀតអានោះមិនបានពួនទេបានសុខពីណាអាស្រ័យទៅលើចេតនាចឹងអតិថិជនដូចញាតិយកបានកសាងគប់កសាងសាលារៀនកសាងប្រវិជាកសាងវត្តតាមបើយកបានកសាងរបស់នឹងហើយយកទៅប្រគេនជាពុទ្ធសង្ឃទៅប្រគេនជាពុទ្ធសង្ឃហើយយកគំប្រកាសថាបញ្ញោមទៀតយកទៅប្រកាសថារបស់របស់សង្ឃកាលណាបើយកទៅប្រកាសថារបស់យកទៀតយកអត់បានពន់ទេយកឆ្លាក់ទៅកោតជាតកែទៅកោតជាចោះទៅកោតជាពីងទៅកោតជាលាដល់ហ្នឹងហើយយកណាអានឹងអត់ទៅយកទៅប្រកាសថាបញ្ញោមកៅសាត់ហ្នឹងហើយបាទហើយអត់បានអនុសង្ឃទេចឹងយ៉ាងណាមិញធ្វើអីក៏ដោយហើយតែយើងមានចេតនាយើងលះបង់ដាច់ពីខ្លួនយើងហើយគឺអស់របស់យើងហើយអ្វីក៏ដោយបាយប្រសាទក៏ដោយបាយញ្ញាក៏ដោយចំឡងអាចារ្យក៏ដោយហើយតែយើងលះបង់ដាច់ទៅហើយប្រគេនជាពុទ្ធសង្ឃហើយគឺរបស់របស់សង្ឃហើយញោមអត់មានទៅប្រកាសថាអូបាយអាចចំឡងអាចមហោបអាចអីគឺអត់មានឲ្យយើងនិយាយទេតែញោមនៅប្រកាសចឹងទៀតអត់បានទេបាទបងបានបងទេដល់តែរបស់ញោមម្ដងហ្នឹងរបស់ហ្នឹងញោមអត់បានចំណាយផងហ្នឹងក៏ញោមដល់ថារបស់ញោមម្ដងចឹងក៏ញោមចំណាយថាថ្លៃរបស់ហ្នឹងទៅថ្លៃប៉ុនញោមទៀតហើយអត់តែញោមលះបងដៃពីដៃថ្លៃប៉ុនញោមហើយអាហ្នឹងគឺបានបងពេញពេញប៉ុណ្ណាក៏អាហ្នឹងសុំញោមឲ្យជឿរឿងហ្នឹងឧទាហរណ៍ទៅញោមយកអីយកមកដាក់វត្តរបស់អីក៏ដោយរបស់ខុសភាតាំងបានបានយកមកដាក់វត្តហើយបើសិនតែញោមនៅតែតាំងថារបស់ញោមទៀតអាហ្នឹងអត់បានបងទេញោមមានតែរឿងនេះមានតែរឿងកើតឡើងអត់តែយកតាំងចិត្តថារបស់យកមានរឿងមានបានតែបើយកមកដាក់នៅក្នុងវត្តហើយតាំងថារបស់នឹងរបស់សំសំយកធ្វើអីធ្វើទោសស្រាយធ្វើសំសំដាក់ណាដាក់ទោសស្រាយទៅលើសំអញ្ចឹងបើសិនណាយកគិតតែចិត្តអានឹងពុនពេញពេញណាអានឹងសំយកជ្រាបចឹងហើយបើយកមិនតាំងចិត្តចឹងទេអានឹងបានបាបហើយតែយកស្លាប់ទៅយកមិនទៅណាទេនៅតែសាក់ក្បែរដែរហ្នឹងណាអញ្ចឹងយើងសំយកជ្រាបទៅតាមហ្នឹងចឹងអានិសងនៃការធ្វើបុណ្យកថាទានក៏ដូចគ្នាដែរប
មិនថាឲ្យធ្វើតិចមួយច្រើនទេបើអ្នកធ្វើតិចមានចេតនាស្អាតបរិសុទ្ធចិត្តក៏គេបានអានិសង្ឃច្រើនទៀតដែរហើយដល់យើងធ្វើច្រើនហើយតាំងចិត្តស្អាតបរិសុទ្ធចិត្តអានិសង្ឃនឹងទទួលបានច្រើនលើគេគ្រប់អស់ទេបាទណាបើតាំងចិត្តឲ្យស្អាតស្អាតចឹងអានិបញ្ចាំពីអានិសង្ឃខ្លីៗបាទហើយអានិសង្ឃនេះបងកថាណាទៀតហ្នឹងគឺញោមបានជ្រាបហើយអានិសង្ឃដែលកើតមានពីញោមបានធ្វើមាន6ប្រការទាំងទី1ផលបញ្ញាវិសាលកោញោមមានបញ្ញាគ្រប់តាមមុខនេះសូម្បីតែញោមមានសូត្រចាប់ពីចាប់ចាំគ្រប់មុខវិជ្ជាទាំងអស់ហ្នឹងអានិសង្ឃដែលញោមធ្វើប៉ុន្តែថាទី1ដល់ទី2ហៅថាសោរូបតាសោរូបតានឹងបានញោមកើតនៅពេលណាចេតនាមានរូបស្អាតហើយរូបស្អាតកើតដោយសារញោមបានរៀនស្គងស្បាយត្រៃជីវរហ្នឹងបងណាចឹងយំកើតជាតិណាណាក្តីគ្រូផងស្មយកទៅស្អាតបើគួយមហាថែរីគាត់ថាថែគួពេកមានពេកគួដល់ទៅបីពុកវៃសិញអីមានទៅគាត់ថាទៅបីពុកវៃសិញមកវៃឆ្នាំពីណាវៃឆ្នាំពីទៅយំទៅជ្រៃណាស់បោះមិនអាចបីកើតទេបោះចឹងបានគេថាយំធ្វើកថាទៅបានស្អាតហើយបាទថ្ងៃហើយដល់ទី3ហៅថាសុខសារតាសុខសារតាមានតែសំឡេងញោមពីរោះគាត់ញោមចង់ជឿចង់និយាយចង់ស្ដីចង់ថាឲ្យកូនឯងកូនខឹងឯងព្រោះអីព្រោះសំឡេងញោមមានទឹកដងពីរោះណាដូចញោមគំស្រីបានស្មូតមកព្រោះណាណាគាត់ញាតញោមផ្សេងផ្សេងគេចង់ស្មូតទៀតដែរបានពីរោះតែទេប៉ុណ្ណាអញ្ចឹងបានគេថាញោមកោតចិត្តណាស់ណាសំឡេងញោមនិយាយទៅអក្រក់ទៅគេក៏គេថាញោមពីរោះដែរណាញោមសុយមកទៅទៅដល់អ្នកខ្លះថាឲ្យគេមិនគឺអត់ជិះខឹងទេបងបើដល់អ្នកខ្លះថាឲ្យគេល្អគេល្អតែគេនៅតែខឹងណាស់ដល់ទៅតមខុសគ្នាដោយសារអារិសង្ឃនិពន្ធអញ្ចឹងខ្ញុំថាថាសុខសារតាទី4សុវណ្ណតាសុវណ្ណតាបានគេថារូបញោមស្អាតរូបមានបងណាសំពល់នឹងមើលទៅគឺព្រៃរូបមានចឹងណាពីណាធ្វើទៅក៏កប់ទៀតស្រឡាញ់គ្រប់គ្នាទី5សោកសន្តានណាសន្តានញោមសន្តានទ្រង់ព្រៃមានតាំងពីតាំងពីជាតាំងពីរបស់តាំងពីដាតាំងពីកាយតាំងពីចិត្តតាំងពីសក់ខ្លួនបានតែមើលទៅបន្លែងណាសងទាំងអស់ប្រឡងពីបវរកញ្ញាវិជ្ជាបវរកញ្ញាវិជ្ជាមួយទូទៅលោកចឹងណាអានោះដោយសារអីអារិសង្ឃវិញគាត់ទៅទៅទៀតបងណាហើយដល់ទី6ហៅថាចក្រវត្តតេវិជ្ជាលោហតេញោមចង់បានកើតទៅជាកូនស្នេហ៍នៅប្រទេសណាមួយគុំតែបានដូចតែញោមចង់បានទេដូចជាស្មារតីចិត្តគេវិញចឹងយល់ណាជាសូមប្រមាថឯងមកជ្រាបបាទជួយសូមជួយធៀបហើយយកបាទបាទណាបើញាតិញោមស្ដាប់ហើយអានិសង្ឃថានញាតិញោមខំលះបង់នៅពីក្រៃកងាញ់រួយបានជាទុកយកទៅផ្ន់ចាំបានផ្ន់ចាំបានអានិសង្ឃមកទីអានិសង្ឃថានទាំងអស់គ្នាញោមថាទៅចង់ធ្វើស្មារតីចង់ធ្វើតែចាំបានផ្ន់ចាំបានអានិសង្ឃទាំងអស់ដោយអនុថារីករាប់ជូនទីមួយសវណ្ណតាមានពណ៌សម្បល់តាយអបាច់មេឃអាប្រឡងបាច់មេឃអាប្រភ្លឺដូចមានពេជ្រត្រាដីក៏ផលវត្តណាដីនេះវិសាខាដីកើតនាំដល់មេឃអាប់នេះមកដល់ណាទៅមកឯងគោស្អាតម៉េះអាចារ្យចៅវត្តឃើញឈួរទៅព្រោះហ្នឹងណាមិនឈួរតែអាចារ្យឈួរដល់លោកសំទៀតទៅបងដូចនេះមកផលវត្តណាពេជ្រត្រាញឹមក្នុងចូលណាប៉ុន្តែផលសម្បល់ស្អាតល្អប្រកណាអាប់មែនតើបាច់មេឃអាប់បាច់ចូលទៅសឡនបាច់ចូលទៅភ្លុំពេកំហុយចិត្តក្តៅទៅតិចឲ្យកើតផុសស្អាតហ្មងព្រមព្រីល្អហ្មងឡើងលើទីឡើងលើម៉ែទីមកដាក់ស្មាទៅត្រូវអាប់ទៅត្រូវអាប់ដល់ទៅត្រូវអាប់ពោះទៅត្រូវទៅម៉ែទៅទៅទៅធ្វើអន្តរជាតិទៅកំណត់ដាក់មកជាប់ដោយអនុថាថាអញ្ចឹងណាអស្ឡៃជាប់ប្រវត្តិកញ្ញាស្រីក៏ប្រុសជាប់ប្រេសទីបយគេអញ្ចឹងទៅណាដាក់ថាជាប់ទៅនឹងមានពណ៌សម្បល់កាយព្រំព្រេងល្អ
សំឡេងពីរោះកើតជាតិណាណាបានជាតែចង្កពត់ត្រាដែលរៀនសោយរៀនក្នុងកលនឹងកលណាក៏ដល់ឲ្យឫសត្រូវគឺចាំបានសោយរៀនហើយជាស្ដេចចក្រពត់ត្រាទៅរៀនកើតជាតិណាណាក៏ចង់ពោះជាវិខោបបានជាអេហិខោអេហិខោនៃផងស្បាយត្រៃយវរបាច់ទិញទេវត្តតោបាច់ទិញទេដល់ថ្ងៃគូសំងយពរដែលតែមកឯងវត្តតោខ្លួនឯងតែត្រៃខ្លួនឯងទៅចូលចេះខ្លួនឯងទៅពោទឹកទៅពោមាសដែលតែមកដោយសារអានិសង្កថានចាំទេយយមហាសំប្រាំងប្រែងរលុយរកាត់ព្រះថានទេហើយលោកបានអានិសង្កប្រាំងដូចអនុថារៀបរាប់មកបាញ់បាញ់ចឹងយល់ណាបាទបានធ្វើកថាដល់អាសិរស្មាយអនុថាបាញ់របស់បាទហើយបាញ់យ៉ាងចង់ពិចារណាក្រោយហើយយល់ណាក៏ចាំប៉ុណ្ណឹងចាស់ប្រមាយរមូលកងការមហាកសលដែលយាកលោកពុទ្ធបរិស័ទចាស់ទៀនធៀនតាមពុទ្ធជោគធៀនតាមឡាយព្រមទាំងត្រៃស្រីព្រមទាំងត្រៃស្ដាំយាកលោកពុទ្ធបរិស័ទបរិខាយការជើងឆ្នាំចង់ធ្វើតាមទេពុទ្ធជូតលៀងចានលៀងឆ្នាំវាអត់ហូបចាប់វាមិនសើមិនហូបទៅពុទ្ធដល់ថ្ងៃនេះរាសីរាសីចិត្តដល់វិចារហើយតែញាតិយកខំប្រឹងប្រែងណាលះបង់ទាំងក្តៅទាំងជាក់ទាំងព្រឹងទាំងយកតាមាសសូមច្បាស់យកមកជួធ្វើប៉ុនធ្វើកតាចាក់ខាងសំទៅអស់តែវកណ្ណាគ្រប់អង្គវិចារណៈកម្មការវិធានអនុវិធានរហូតដល់សមាជិកវិជាជួនម្ចាស់កឋិនតូចចាក់កឋិនធំទាំងអស់បានបន់ស្មារតីរបស់នេះប្រមាណរមូលកងតាមហាកតោរូបណៃដើមនេះតាមបីអគុសបស្ស្រាយជូនដល់ព្រះលោកមានខណ្ឌបពការីជូនមេត្តាបិតាចតុតិតាមកសុំសូមមានសច្ចាលហិតចិត្តសច្ចាលហិតថ្ងៃស្លាប់យូរហើយក្តីស្លាប់បច្ចុប្បន្ន៣នៅស្រុកខ្មែរនៃសហរដ្ឋអាមេរិកក្តីបារាំងអូស្ត្រាលីញូហ្សេឡង់កាណាដាក្តីនេះដោយសារអំណាចអានិសង្ឃពុទ្ធិខណ្ឌនៅក្នុងវត្តយោធនារាមរបស់យាយឧបាសិកាឡៃនឹងយោទីនតាព្រមទាំងត្រៃតូចត្រៃធំឡាដាក់យន្តយោពុទ្ធពលសច្ចកម្មជឿឋានដល់អស់ហើយព្រមយន្តបងគាត់ណាដល់ទទួលអ្នកផលហើយបានរួចដល់ចាត់ទុកទោសបានដល់រសាតកោសុខតិទូទេវតាទាំង6ជាន់ដល់បានសោយសុខហើយដល់រដ្ឋាភិបាលជាព្រះយោភិនតរៀបត្រូវមួយចំណែកមួយចំណែកទៀតសូមបំរមោកងតាមហាដសោតាឡាំងអំពីសូត្រធម៌តាប់ធម៌ទេសនាទទួលបដិសន្ធារៈញាណអតាមវិញសំអញរហូតលពោដល់ថ្ងៃនេះនឹងចាប់នេះសូមលើកមហាកសលទាំងអស់មកថ្វាយប្រទេនដល់វិចារអធិការជាអធិបតីសង្ឃធំនៅក្នុងវត្តយោធនារាមនេះតែលោកដឹកនាំយាងយោអាចារ្យគណៈកម្មការរៀបចំពិធីបុណ្យផ្សេងផ្សេងក្នុងវត្តទីនេះរក្សាវត្តទីនេះឲ្យជាកន្លែងដែលយាងយោពុទ្ធបរិស័ទនិងកន្លែងធ្វើបុណ្យធ្វើទានព្រមបំពេញបំពេញកងការមហាកសលប្រទេនដល់ព្រះសង្ឃជាអធិការកណ្ណាគ្រប់អង្គយាងយោពុទ្ធបរិស័ទម្ចាស់ដើមទៀតប្រធានដើមបងទាំងអស់នេះសូមឲ្យគុណរតនៈត្រៃដែលជាបារមីពុទ្ធបថលសង្ឃធោសាសិទ្ធចាស់ទឹកចាស់ដែលកម្មជួយបីបាច់ហើយតាមកណ្ណាគ្រប់អង្គយាងយោពុទ្ធបរិស័ទខ្ញុំមណានុខែទាំងអស់មហាថែទាំងអស់បានសូមបានចម្រើនសុខភាពល្អជោគជ័យសេរីសុខស្បីអបលសុខមហាបតាសុខការរកទីចំនួនជួយដូរលក់ចេញទិញចូលក្នុងរំដៅតាមផ្លូវទឹកផ្លូវគោកសូមអបលបងប្រជាជនឆ្នះអង្គរទៅគ្រប់ទិសទីក៏បានមានទុកសោករោគវិញ្ញាណតារាជួចជួគ្រួចំលោកកាយខៃខៃតាមខារណោយវៃវិទ្យាករជាតិអរតាណាគ្រប់អង្គជាជុំពុទ្ធបរិស័ទបានឡើយសូមបានទុកសោករោគវិញបច្ចុប្បន្នជាតិអនាគតជាតិសូមឲ្យយាតយមតាណាទាំងអស់ព្រមទាំងមានបានទុកចម្រើនតាមជាតិណាណាជួយពុទ្ធជួយបធរជួយបសំជួយតបនជួយតបញ្ញាសុខភាពល្អយុវែងជួយទាំងអង្គជាដល់ផងថារបាត់ណារៈណាផលណាសូមបានតម្រៃ
ឲ្យបានស្មើស្មើគ្នាទាំងសូមអនុមោទនាតែព្រះគុណចែឆ្លងជ្រាបតណាចង់អៀតចែកាយខៃញ៉ែចែបានច្បាំងអងនៃសៃបញ្ញាតន់ខ្ចីគង់ស្រំបានពីរួសាញ់ធោដល់ផ្លែផ្លែងពីរួងគុនពេក្រុមសំដាងទូបៃអ្នកលងងគង់ស្ញាំងប្រានបានរូសាច់ធោលែងមោហាបានចាប់អេវ៉ាន់សំខែក្លៃយើងខ្ញុំប្រស្រ័យស្រ័យនឹងណាមិនតន់អចិននឹងសាច់ធំចាំខអង្គមិនហ៊ានថាលើយព្រះកាយព្រះកាន់រណាសូមសាទុការចំសាច់ក្រៃកាន់ខ្ញុំទាំងទូកចំប្រណមលើសូមខមាទៅទាំងឡាយក្រែងឆ្កងដោយកាយឬវាចាណែមានក្រោត្រិនក្នុងធម៌ណាដោយមានសោត្រៃអងសោមអនុមោទនីបរិជ្ជាវតសង្ខារវតវេធម្មនោបច្ចត្វា
េរសន្តិភាពតាមព្រះធម្មវិធានវត្តសាកំពានកលាំងបានគោលពូចូលមានព្រះខណ្ឌសាវទេវតាទុំទេវតាទាំងអស់បីបាយសាហើយអ្នកសាវពុទ្ធាទេវេអ្នកដោយអនុភាពរាប់រងសាវធម្មមានអនុភាពអ្នកដោយអនុភាពនៃវត្តធម្មសាវសង្ឃទេវេអ្នកដោយអនុភាពនៃវត្តសង្ឃគុណទទួលសាថៃវណ្ណទេសូត្រតែទាំងឡាយសោអ្នកឲ្យបានសោកាសោវេលាសំសំអាចសំអាងអង្គាយវាចាសំសុខសុភីព្រួយពីសុខថាឆ្លងដល់ត្រៃណាពលគឺនៅពីគ្រប់ជាន់គ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិលនឹងទៀនកុំលឹកខ្ញុំកើកុំមកខ្ញុំមានមេផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមេផលចំពោះទៅដល់មេតាបៃតាគុណគ្រូអបជាញាតិចាគុណញាតិកា7សន្តានជីដូនជីតារស់នៅក្រៃណាលោកចាស់ចៃឋានសូមជូនមេអំផលកុសលកាន់កាន់សូមសុខសែនសានដល់ខាងផុតទុក្ខសូមឲ្យអ្នកទាំងឡាយសុខសាបាយទាំងអស់គ្នាកុំឲ្យមានរោគគៀប្រំទាំងញាតិសាច់សន្តានចូលខំប្រឹងប្រោប្រឹកសាងសច្ចរិតធម៌ឲ្យបានសពថ្ងៃសាសនាមានកុំធ្វើទៀនសិលភាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាកនសាសនាព្រះទ្រង់ញាតិក្បត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនសានលះបំបានចាក់មុនទិលយ៉ាងកេងជាគុសលកម្មងកាតាពេញកិរិយាមេមេកាជេនេវិជាមេនេសាទិទ្យសេសុខតាំងកតាំងយេសាតាសញ្ញោអានតេយេចាសតាអសញ្ញោកតំបញ្ញាផលំមៃហំសាពិធិទីពវន្តុតេយេតំកតំសុវិតិតំគិនមំព
បញ្ញាបលំមេយេយេចក្រំតេនេជាណន្តិទេវិយបន្ធានិវេតយំសពពេលោកំហេយេសាតាជីវន្តាហរេតុកាមេនុញ្ញំភូចនំសពទេរផន្តុមេមេចេតសាទេយុញ្ញំទាំងអស់គ្នាសូមទៀតស្មាលាទូព្រះគុណថ្លៃសូមមេគុរសែងទាំងអំបាននេះចៃគ្នាអាស្រ័យនឹងទាំងជីវិតប្រព្រឹត្តរាល់ថ្ងៃលោកជាបច្ច័យដល់ដឹកពីមក